សូរ៉ាអត-តោបាជំពូកវិបដិសារីអូអូធូប៊ីលឡាហ៊មីនាឆៃតានីររ៉ជីមបារ៉ាអាតុមមីនាឡឡាហ៊វរ៉ស៊ូលីហ៊ីឡាឡាឌីនអាហាតុមមីនាលមូស្រីគីនេះគឺជាការបដិសេធអំពីអល់ឡោះនិងរ៉សូលរបស់លោកចំពោះពួកឈីរិកដែលពួកអ្នកបានចោះកតិកាសញ្ញា فسيحوا في الأرض أربعة أشهر واعلموا أنكم غير معجز الله وأن الله مخزي الكافرين ហេតុនេះចូលពួកអ្នកដើរសោះសពនៅលើដីរយៈពេល4ខែហើយចូលពួកអ្នកជ្រាបចោះថាពួកអ្នកពិតជាមិនអាចឈ្នះពីអល់ឡោះបានឡើយហើយអល់ឡោះពិតជាអ្នកបង្អាប់គេពួកអជំនឿវ៉ាដានុមមីនអល់ឡោះវ៉ារ៉ស៊ូលីហ៊ីឡាននាសយូមលហាជ្ជិលអក្បរអានណអល់ឡោះបារីអ៊ុមមីនអលមូស្រីគីនវ៉ារ៉ស៊ូលូفَإِن تُبْتُمْ فَهُوَ خَيْرٌ لَكُمْ وَإِن تَوَلَّيْتُمْ فَاعْلَمُوا أَنَّكُمْ غَيْرُ مُعْجِزِ اللَّهِ وَبَشِّرِ الَّذِينَ كَفَرُوا بِعَذَابٍ أَلِيمٍ នេះជាសេចក្តីប្រកាសអំពីអល់ឡោះនិងរ៉ូសូលរបស់លោកទៅកាន់មនុស្សទាំងឡាយនាថ្ងៃហាច់ដ៏ធំបំផុតថាអល់ឡោះពិតជារួចផុតពីពួកឈីរិកហើយរ៉សូលរបស់លោកក៏ផុតដែរបើពួកអ្នកមានវិបដិសារីគឺជាការល្អសម្រាប់ពួកអ្នកតែបើពួកអ្នកបានងាកចេញចូលពួកអ្នកជ្រាបចោះថាពួកអ្នកពិតជាពុំមែនពួកបងអាក់អល់ឡោះបានឡើយចូលអ្នកផ្ដល់ដំណឹងទៅពួកដែលមិនបានជឿស្ដីពីទណ្ឌកម្មដ៏ខ្លោចផ្សាអ៊ីលាលាឌីនអាហាតុមមីនអលមូស្រីគីនធុមមលមយ៉ាន់កូសូគុំឆៃអ៊ូវលមយូហ្វាហ៊ីរូអាឡៃគុមអាហាដាហ្វាអាតិមមإليهم عهدهم إلى مدتهم إن الله يحب المتقين លើកលែងតែពួកឈីរិកដែលពួកអ្នកបានចោះខសន្យាជាមួយក្រោយមកពួកគេមិនធ្វើឲ្យខ្វះខាតដល់ពួកអ្នកបន្តិចឡើយហើយពួកគេក៏មិនគ្រប់គ្រងជនណាម្នាក់ប្រឆាំងនឹងពួកអ្នកដែរដូចនេះចូលពួកអ្នកបំពេញជូនពួកគេទាំងនោះនៅខសន្យារបស់ពួកគេរហូតដល់កំណត់របស់ពួកគេអល់ឡោះពិតជាស្រឡាញ់ពួកជនកោតខ្លាចហ្វាអ៊ីដាន់សាឡខលអាឈហូរុលហូរុមហ្វកតលុលមូស្រីគីនហៃសវជតទូមូហុំវខូឌូហុំវហសរូហុំវកអ៊ូឌូលហុំគុលមរសដ
فإن تابوا وأقاموا الصلاة وآتوا الزكاة فخلوا سبيلهم إن الله غفور رحيم កាលណាបណ្ដាខែពិសិដ្ឋបានរំលងផុតទៅចូលពួកអ្នកប្រយុទ្ធតទល់នឹងពួកជ្រិចនៅទីណាដែលពួកអ្នកបានជួបប្រទះពួកគេចូលពួកអ្នកចាប់ចងពួកគេចូលពួកអ្នកហុំព័ទ្ធពួកគេហើយចូលពួកអ្នកអង្គុយឃ្លាំពួនស្ទាក់ពួកគេនៅគ្រប់ច្រកឆ្លងកាត់ប្រសិនបើពួកគេបានសារភាពហើយប្រមបញ្ឈរសាឡាតនិងបានផ្ដល់ហ្សាកាត់ពេលនោះចូលពួកអ្នកបើកផ្លូវឲ្យពួកគេអល់ឡោះពិតជាអ្នកដែលអភ័យទោសឲ្យជាអ្នកអានិតអាសូរបំផុតوَإِنْ أَحَدٌ مِّنَ الْمُشْرِكِينَ اسْتَجَارَكَ فَأَجِرْهُ حَتَّى يَسْمَعَ كَلَامَ اللَّهِ ثُمَّ أَبْلِغْهُ مَأْمَنَهُ ذَلِكَ بِأَنَّهُمْ قَوْمٌ لَا يَعْلَمُونَ هَلْ يَبْرَسَنْ بَمِنْ جُنَّا مَنِيَ نَيْ بُؤْ شِرِكْ بَانْ صَمْتِي جُمْرُكْ بُؤْنْ أَسْرَيْ أَمْ فِي نِيَ ពេលនោះចូលអ្នកផ្ដល់ជំរកឲ្យជននោះរហូតទាល់តែជននោះបានស្ដាប់ឮសម្ដីអល់ឡោះក្រោយមកចូលអ្នកផ្ដល់ទៅជននោះនៅទីសន្តិសុខរបស់គេទាំងនេះបណ្ដាមកពីពួកគេពិតជាក្រុមពួកដែលមិនទាន់បានយល់ដឹងគៃហ្វាយគូនលីលមុជរីគីនអាហ្ដុនអ៊ីនដាល់ឡោះវ៉ៃដារស៊ូលីហ៊ីالذين عاهدتم عند المسجد الحرام فما استقاموا لكم فاستقيموا لهم إن الله يحب المتقين هذا ويتو بان جي بوء شرك ترو مين خو صنجا موي نو آي الله نن رسول ربه لوك លើកលែងតែពួកណាដែលពួកអ្នកបានចោះកិច្ចសន្យានៅឯមស្ជីឌីលហារ៉មហើយដរាបណាពួកគេគោរពត្រឹមត្រូវចំពោះពួកអ្នកពេលនោះចូលពួកអ្នកគោរពត្រឹមត្រូវចំពោះពួកគេទាំងនោះវិញអល់ឡោះពិតជាស្រឡាញ់ពួកដែលគោរពកោតខ្លាចគៃហ្វវ៉ៃយ៉ាហ្រូអាឡៃគុំឡាយ៉ារកូមូហ្វីគុំអ៊ីឡាវ៉ឡាឌីមម៉ាយរឌូនគុំប៊ីអហ្វវ៉ាហ៊ីហ៊ីមវ៉តាបាកូលូប៊ូហ៊ុមវ៉អកសរហ៊ុមហ្វាសីគូនតាហេមដិចបើនៅពេលពួកគេមានជ័យជំនះលើពួកអ្នកពួកគេប្រកាសជានឹងមិនគោរពញាតិពុននិងមិនគោរពអនុសញ្ញាដែលមានក្នុងចំណោមពួកអ្នកឡើយពួកគេសោមនស្សចំពោះពួកអ្នកតែបបោមាត់របស់ពួកគេរីឯចិត្តរបស់ពួកគេមិនយល់ព្រមទេហើយភាកច្រើននៃពួកគេជាពួកដែលខិលខូចاشتروا بآيات الله ثمنا قليلا فصدوا عن سبيله إنهم ساء ما كانوا يعملون ពួកគេបានដូរអាយ៉ាតអាយ៉ាតរបស់អល់ឡោះនៅតម្លៃតិចតួចបំផុត
រួចពួកគេបានរាំងខ្ទប់ពីផ្លូវរបស់លោកទៀតពួកគេពិតជាអាក្រក់បំផុតនៅអ្វីដែលពួកគេធ្លាប់បានប្រព្រឹត្តនោះលាយរកមូនហ្វីមូមីនអ៊ីឡាវវឡាឌិមាវអ៊ូឡាអ៊ីកហុមុលមូតដូនពួកគេមិនគោរពញាតិពុននិងមិនគោរពអនុសញ្ញាដែលមានក្នុងជនជំនឿណាម្នាក់ឡើយហើយពួកគេនេះគឺជាពួកដែលរំលោភបំពានហើយតើបូអាកាមស្សឡាតវអាតវស្សកាតហ្វអ៊ីខ្វានុគុំហ្វីឌីនវនហ្វស្សលលអាយាតលកូមីយ៉ាឡមក៏ប៉ុន្តែប្រសិនបើពួកគេមានវិបដិសារីបានបញ្ឈរសឡាតនិងបានដកសាកាត់ពេលនោះពួកគេជាភេតរភាពរបស់ពួកអ្នកក្នុងសាសនាហើយយើងក៏បានបោះស្រាយពិសដានៅអាយតអាយតសម្រាប់ក្រុមមនុស្សយល់ដឹងវ៉ាអ៊ីននកសូអៃម៉ានហ៊ុមមីនبعد عهدهم وطعنوا في دينكم فقاتلوا أئمة الكفر إنهم لا أيمان لهم لعلهم ينتهون هاي بنطابي أنو سنيا ربه بوكي បើពួកគេបានបំពានសម្បត្តិទាំងឡាយរបស់ពួកគេហើយពួកគេថែមទាំងវិប្រហារនៅក្នុងសាសនារបស់ពួកអ្នកទៀតពេលនោះចូលពួកអ្នកប្រយុទ្ធនិងបណ្ដាមេដឹកនាំរបស់ពួកអជំនឿពីព្រោះពួកគេទាំងនោះពិតជាគ្មានការស្បត់សម្រាប់ពួកគេឡើយដើម្បីពួកគេបញ្ឈប់សកម្មភាពألا تقاتلون قوما نكثوا أيمانهم وهموا بإخراج الرسول وهم بدأوكم أول مرة أتخشونهم فالله أحق أن تخشوه إن كنتم مؤمنين តើពួកអ្នកមិនប្រយុទ្ធនឹងក្រុមពួកដែលបានបំពានសម្បត្តិទាំងឡាយរបស់ពួកគេហើយពួកគេថែមទាំងមានឆន្ទៈប្រាថ្នានិរទេសរសូលហើយពេលនោះពួកគេផ្ដើមប្រយុទ្ធជាមួយពួកអ្នកនៅគ្រាដំបូងនោះឬតើពួកអ្នកញញើតពួកគេទាំងនោះឬគឺអល់ឡោះទេដែលចាំបាច់ពួកអ្នកត្រូវកោតខ្លាចលោកបើពួកអ្នកជាពួកដែលមានជំនឿពិតមែនកាទីលូហ៊ុមយូអាឌីបហ៊ុមអល់ឡោះបៃអៃឌីគុំវយុខ្ស៊ីហ៊ុមវយិនស៊ុរគុំអាឡៃហ៊ុមوينصركم عليهم ويشف صدور قوم مؤمنين ចូលពួកអ្នកប្រយុទ្ធនិងពួកគេចុះអល់ឡោះប្រកាសជានឹងធ្វើទណ្ឌកម្មពួកគេដោយដៃទាំងឡាយរបស់ពួកអ្នកលោកប្រកាសជានឹងបង្អាប់បង្អោនពួកគេហើយលោកនឹងជួយពួកអ្នកឲ្យឈ្នះលើពួកគេ
ព្រមទាំងលោកនឹងកំចាត់បងនៅជំងឺក្នុងទ្រូងទាំងឡាយរបស់ក្រុមមនុស្សជំនឿ وَيُذْهِبْ غَيْظَ قُلُوبِهِمْ وَيَتُوبُ اللَّهُ عَلَى مَنْ يَشَاءُ وَاللَّهُ عَلِيمٌ حَكِيمٌ លោកប្រកាសជានឹងបំបត្តិកំហឹងក្នុងចិត្តទាំងឡាយរបស់ពួកគេហើយលោកនឹងទទួលយកវិបដិសារីចំពោះជនដែលលោកមានបំណងប្រាថ្នាអល់ឡោះជាអ្នកមហាកតិបណ្ឌិតអំហាសិបទុំអន្តត្រកូវលំមាយ៉ាឡមិលឡាហ៊ុលឡាឌីនជាហឌូមិនគុំវលំយត اتخذوا من دون الله ولا رسوله ولا المؤمنين وليجة والله خبير بما تعملون តើពួកអ្នកបាននឹកគិតថាគេនឹងបោះបង់ចោលពួកអ្នកឬក្នុងខណៈដែលអល់ឡោះមិនទាន់គាត់សម្គាល់ពួកដែលបានតស៊ូក្នុងចំណោមពួកអ្នកហើយពួកគេក៏មិនទទួលយកធ្វើជាសម្ព័ន្ធមិត្តគាំពៀដែរក្រៅពីអល់ឡោះនិងក្រៅពីរ៉ូសូរបស់លោកនិងក្រៅពីពួកដែលមានជំនឿអល់ឡោះជាអ្នកដែលដឹងនៅអ្វីដែលពួកអ្នកបានប្រព្រឹត្តما كان للمشركين أن يعمروا مساجد الله شاهدين على أنفسهم بالكفر أولئك حبطت أعمالهم وفي النار هم خالدون អត់មានសិទ្ធនឹងធ្វើពិធីដែលមានមនុស្សកោះកោនៅបណ្ដាមស្ជីតរបស់អល់ឡោះទេក្នុងករណីពួកគេជាអ្នកដែលស័ក្តិសិទ្ធិតតល់លើខ្លួនរបស់ពួកគេផ្ទាល់ថាដោយអជំនឿពួកគេទាំងនេះអំពើទាំងឡាយរបស់ពួកគេបានរលាយសាបសូន្យហើយពួកគេស្ថិតនៅជាអនន្តកាលក្នុងនរកإنما يعمر مساجد الله من آمن بالله واليوم الآخر وأقام الصلاة وآتى الزكاة ولم يخش إلا الله فعسى أولئك أن يكونوا من المهتدين ការពិតនឹងធ្វើពិធីដែលមានមនុស្សកោះកោនៅបណ្ដាមស្ជីតរបស់អល់ឡោះបាននោះគឺមានតែជនដែលមានជំនឿនឹងអល់ឡោះនឹងថ្ងៃចុងក្រោយហើយបញ្ឈរសូឡាតនឹងផ្ដល់ហ្សាកាត់ហើយឥតកោតខ្លាចឡើយក្រៅពីអល់ឡោះពួកគេទាំងនោះសង្ឃឹមថាពួកគេនឹងមានក្នុងចំណោមពួកដែលមានមគ្គុទ្ទេសអជាលទុំស៊ីកាយតលហាជីវអ៊ីមារតលមស្ជីឌិលហារ៉ាមគមនអាមនប៊ីឡាكمن آمن بالله واليوم الآخر وجاهد في سبيل الله لا يستوون عند الله
والله لا يهدي القوم الظالمين តើពួកអ្នកបានចាត់ទុកអំពើផ្គត់ផ្គង់ទឹកដល់អ្នកហាច់និងការថែទាំមស្ជីដុលហារ៉មដោយគ្នានឹងជនដែលបានជឿលើអល់ឡោះជឿថ្ងៃអវសាននិងបានតស៊ូក្នុងផ្លូវរបស់អល់ឡោះឬនៅឯអល់ឡោះពួកគេទាំងនោះមិនស្មើគ្នាទេអល់ឡោះមិនមានគុណទេសក្រុមមនុស្សដែលរំលោភបំពានឡើយالذين آمنوا وهاجروا وجاهدوا في سبيل الله بأموالهم وأنفسهم أعظم درجة عند الله وأولئك هم الفائزون ដែលមានជំនឿហើយបានភៀសខ្លួននឹងតស៊ូក្នុងផ្លូវរបស់អល់ឡោះដោយទ្រពធនទាំងឡាយរបស់ពួកគេនិងដោយខ្លួនប្រាផ្ទាល់របស់ពួកគេនោះគឺឋានៈខ្ពង់ខ្ពស់បំផុតនៅឯអល់ឡោះហើយពួកទាំងនេះគឺជាពួកដែលជោគជ័យ يبشرهم ربهم برحمة منه ورضوان وجنات لهم فيها نعيم مقيم ما ចរបស់ពួកគេនឹងធ្វើឲ្យរីករាយដល់ពួកគេដោយក្តីអាណិតអាសូរអំពីលោកដោយក្តីសោមនស្សនិងដោយស្ថានសួគ៌ាទាំងឡាយសម្រាប់ពួកគេនៅក្នុងស្ថានសួគ៌ាដោយរីករាយជានិច្ចខាលីឌីនហ្វីហាអបដាអ៊ីនឡឡោះអ៊ីនដហ៊ូអជរអាស៊ីមពួកគេនៅជាអនន្តកាលក្នុងស្ថានសួគ៌ាដ៏យូរលង់អល់ឡោះពិតជានៅឯលោកគឺរង្វាន់ដ៏ធំអស្ចារ្យយ៉ាអៃយូហាលឡាឌីនអាមនូឡាតតតខិឌូអាបាអគុំវអ៊ីខ្វានគុំអូលីយ៉ាអ៊ីនស្តហាប៊ុលគុហ្វរអាឡាលអ៊ីម៉ានوَمَنْ يَتَوَلَّهُمْ مِنْكُمْ فَأُولَئِكَ هُمُ الظَّالِمُونَ អោបណ្ដាពួកដែលបានជឿចូលពួកអ្នកកុំទទួលយកមេដាបៃតារបស់ពួកអ្នកនិងបងប្អូនរបស់ពួកអ្នកធ្វើជាសម្ព័ន្ធមិត្តគាំពីប្រសិនបើពួកគេបានចូលចិត្តអំពើអជំនឿជាងអំពើជំនឿហើយជនណាដែលធ្វើសម្ព័ន្ធមិត្តចំពោះពួកគេក្នុងចំណោមពួកអ្នកពេលនោះពួកទាំងនេះគឺជាពួករំលោភបំពានកុលអ៊ីនកានអាបាអ៊ុគុំវអប្នា
آباؤكم وإخوانكم وأزواجكم وعشيرتكم وأموال اقترفتموها وتجارة تخشون كسادها ومساكن ترضونها أحب إليكم من الله ورسوله وجهاد في سبيله فتربصوا حتى يأتي الله بأمره والله لا يهدي القوم الفاسقين جو ថាទៅប្រសិនបើមាតាបិតារបស់ពួកអ្នកបុត្រទាំងឡាយរបស់ពួកអ្នកនិងបងប្អូនទាំងឡាយរបស់ពួកអ្នកនិងភរិយាទាំងឡាយរបស់ពួកអ្នកនិងបកសម្ព័ន្ធពងរបស់ពួកអ្នកនិងទ្រព្យធនទាំងឡាយដែលពួកអ្នករកវាបានមកនិងពាណិជ្ជកម្មដែលពួកអ្នកកំពុងខ្លាចអនុភាពវានិងលំនៅឋានដែលពួកអ្នកកំពុងពេញចិត្តវាទាំងអស់នោះជាទីស្រឡាញ់បំផុតចំពោះពួកអ្នកជាងស្រឡាញ់អល់ឡោះនិងរសូលរបស់លោកនិងជាងការតស៊ូក្នុងផ្លូវរបស់លោកទៀតពេលនោះចូលពួកអ្នកទន្ទឹងរង់ចាំទៅចោះរហូតទាល់តែអល់ឡោះនឹងនាំមកនៅបົດបញ្ជីរបស់លោកហើយអល់ឡោះនឹងមិនមានកុទេឡើយចំពោះក្រុមមនុស្សខិលខូចលាកដណសរគុមុលឡោហ្វីមវ៉ាតិនគធីរតិវយោមហ៊ុនៃនអ៊ីសអាជបតគុមគសរតគុមហ្វលំទុងនអានគុមឆៃអូវដកតអាឡៃគុមលអរដប៊ីម៉ារហបតوضاقت عليكم الأرض بما رحبت ثم وليتم مدبرين الله បានជួយពួកអ្នកយ៉ាងប្រកបនៅទីកន្លែងនានាជាច្រើនបំផុតហើយចូលពួកអ្នករំលឹកនៅថ្ងៃសមរភូមិហ៊ូណែនក្នុងពេលដែលចំនួនច្រើនរបស់ពួកអ្នកបានបង្កើតមោទនភាពដល់ពួកអ្នកពេលនោះចំនួនច្រើនពុំអាចផ្ដល់អត្ថប្រយោជន៍ដល់ពួកអ្នកបានបន្តិចឡើយហើយដីដែលធ្លាប់តែទូលំទូលាយនោះក៏បែរជាចង្អៀតចំពោះពួកអ្នកវិញក្រោយមកពួកអ្នកបានបែរចេញដោយឲ្យខ្នងثم أنزل الله سكينته على رسوله وعلى المؤمنين وأنزل جنودا لم تروها وعذب الذين كفروا وذلك جزاء الكافرين Allah ក៏បានដាក់ចុះនៅភាពស្ងប់ស្ងាត់របស់លោកទៅលើរសូរបស់លោកនិងទៅលើពួកដែលមានជំនឿហើយលោកបានដាក់ចុះនៅកងទ័ពគឺម៉ាឡាអ៊ីកាត់ទាំងឡាយដែលពួកអ្នកមិនអាចមើលឃើញទ័ពនោះឡើយរួចមកលោកបានធ្វើទណ្ឌកម្មពួកដែលមិនបានជឿទាំងនោះហើយជារង្វាន់របស់ពួកដែលគ្មានជំនឿثم يتوب الله من بعد ذلك على من يشاء والله غفور رحيم បន្ទាប់ពីទាំងនេះមកអល់ឡោះនឹងទទួលយកវិបដិសារីទៅលើជនដែលលោកប្រាថ្នា
ហើយអល់ឡោះជាអ្នកដែលអភ័យទោសឲ្យជាអ្នកដែលអាណិតអាសូរបំផុតយ៉ាអៃយូហាលឡ្ឌីនអាមនអ៊ីននមលមុស្រីគូនណជសហ្វឡាយក្របុលមស្ជីដលហារមបាដអាមហ៊ីមហាដាوإن خفتم عيلة فسوف يغنيكم الله من فضله إن شاء إن الله عليم حكيم បណ្ដាពួកដែលមានជំនឿការពិតពួកឈិរិចសត្វតែក៏ខ្វក់ចូលកុំឲ្យពួកគេទៅក្បែរមស្ជីដុលហារ៉មបន្ទាប់ពីឆ្នាំនេះតទៅហើយប្រសិនបើពួកអ្នកបានខ្លាចភាពក្រីក្រពេលនោះអល់ឡោះនឹងធ្វើឲ្យមានបានដោយសារសប្បុរសរបស់លោកប្រសិនបើលោកមានប្រាថ្នាអល់ឡោះពិតជាដឹងមហាកតិបណ្ឌិតកាទីនុលឡាឌីនឡាយូមីនូនប៊ីឡាហ៍វឡាប៊ីលយូមីលអាខីរវឡាយូហាររមូនម៉ាហាររមឡឡោះវរ៉ាស៊ូលហ៍វឡាយឌីនូនឌីនលហកولا يدينون دين الحق من الذين أوتوا الكتاب حتى يعطوا الجزية عن يد وهم صاغرون ចូលពួកអ្នកប្រយុទ្ធនិងពួកដែលមិនព្រមជឿអល់ឡោះមិនព្រមជឿថ្ងៃអវសានមិនព្រមជឿនៅបំរាមដែលអល់ឡោះនិងរ៉ាស៊ូលរបស់លោកបានហាមឃាត់និងមិនព្រមកាន់សាសនានៅសាសនាសច្ចធម៌ក្នុងចំណងពួកដែលគេបានផ្ដល់ជូននៅគម្ពីរតើតែពួកគេបងពនខ្លួនដោយផ្ទោះដៃទាំងពួកគេជាពួកបន្ទាបខ្លួនវកាលាទីលយេហូដូសៃរុនអ៊ីប៊ុនអ៊ុលឡោះវកាលាទីននសារលម៉ាស៊ីហ៊ុប៊ុនអ៊ុលឡោះ ذلك قولهم بأفواههميضاهئون قول الذين كفروا من قبل قاتلهم الله أنى يؤفكون ពួកយ៉ាហូថាអ៊ូសៀជាបុត្រារបស់អល់ឡោះពួកណាសរ៉បាននិយាយថាម៉ាស៊ីះជាបុត្រារបស់អល់ឡោះទាំងអស់នេះគឺជាសម្ដីរបស់ពួកគេដោយបបោមាត់ពួកគេផ្ទាល់ពួកគេទាំងនេះកំពុងត្រាប់តាមសម្ដីរបស់ពួកដែលមិនបានជឿនៃសម័យកាលមុនអល់ឡោះក៏បានបំផ្លាញសត្វសូននៅពួកគេទាំងនោះហើយម្ដេចបានជាពួកគេងាកពីសច្ចភាពអ៊ីតខាឌូអះបារហ៊ុមវរុហបានហ៊ុមអរបាបាមិនدون الله والمسيح ابن مريم وما أمروا إلا ليعبدوا إلها واحدا لا إله إلا هوSubhanahu amma yushrikun ព
ួកគេបានទទួលយកបព្វជិតយ៉ាហូតរបស់ពួកគេនិងបព្វជិតណាសរ៉របស់ពួកគេនិងម៉ាសិះបុត្រារបស់ម៉ារីយ៉ាំធ្វើជាម្ចាស់ក្រៅពីអល់ឡោះក្នុងខណៈដែលពួកគេមិនបានបង្គាប់ឲ្យពួកគេទាំងនោះឡើយក្រៅពីដើម្បីឲ្យពួកគេគោរពប្រណិប័តទៅកាន់ម្ចាស់ជាទីសក្ការៈតែមួយគត់គ្មានម្ចាស់ជាទីសក្ការៈណាក្រៅពីលោកទេមោហាកតគុណលោកអំពីអ្វីដែលពួកគេបានធ្វើជារិច يُرِيدُونَ أَن يُطْفِئُوا نُورَ اللَّهِ بِأَفْوَاهِهِمْ وَيَأْبَى اللَّهُ إِلَّا أَن يُتِمَّ نُورَهُ وَلَوْ كَرِهَ الْكَافِرُونَ ពួកគេកំពុងមានបំណងនឹងពន្លត់រស្មីរបស់អល់ឡោះដោយបបោមាត់ទាំងឡាយរបស់ពួកគេផ្ទាល់តែអល់ឡោះមិនព្រមក្រៅពីលោកបំពេញរស្មីរបស់លោកទោះបីពួកដែលអជំនឿបានស្អប់ខ្ពើមក៏ដោយ هُوَ الَّذِي أَرْسَلَ رَسُولَهُ بِالْهُدَى وَدِينِ الْحَقِّ لِيُظْهِرَهُ عَلَى الدِّينِ كُلِّهِ وَلَوْ كَرِهَ الْمُشْرِكُونَ លោកដែលបានចាត់បញ្ជូនរសូលរបស់លោកដោយមគ្គុទ្ទេសក៍និងសាសនាដ៏សច្ចធម៌ដើម្បីលោកនិងជំនះសាសនាលោកនៅលើសាសនាទាំងពួងទោះបីពួកជិរិកបានស្អប់ខ្ពើមក៏ដោយយ៉ាអៃយូហាលឌីនអាមនូអ៊ីន كثيرًا មីនអលអះបារវររុហបានលាយាកូលليأكلون أموال الناس بالباطل ويصدون عن سبيل الله والذين يكنزون الذهب والفضة ولا ينفقونها في سبيل الله فبشرهم بعذاب أليم អោពួកដែលមានជំនឿភាកច្រើននៃពួកបព្វជិតយ៉ាហូតនិងពួកបព្វជិតណាសរ៉ពិតកំពុងខំត្របាក់ទ្រព្យធនទាំងឡាយរបស់មនុស្សដោយល្មើសច្បាប់ហើយពួកគេកំពុងរាំងខ្ទប់អំពីផ្លូវអល់ឡោះទៀតពួកដែលកំពុងប្រមូលទុកនៅមាសនិងប្រាក់ហើយពួកគេមិនបានចំណាយទ្រព្យធននោះនៅក្នុងផ្លូវអល់ឡោះទេហើយនេះចូលអ្នកប្រាប់ដំណឹងដល់ពួកគេនៅទណ្ឌកម្មមួយដ៏ខ្លោចផ្សាបំផុតយោមាយុហ្មា عليها في نار جهنم فتكوى بها جباههم وجنوبهم وظهورهم هذا ما كنزتم لأنفسكم فذوقوا ما كنتم تكنزون នាថ្ងៃដែលគេនឹងដុតកំដៅមាសប្រាក់នៅក្នុងនរោចឆាបឆេះរួចមកគេនឹងអ៊ុតមាសប្រាក់នោះទៅលើថ្ងាសកណ្ដៀតក្អមនិងខ្នងទាំងឡាយរបស់ពួកគេនេះហើយអ្វីដែលពួកអ្នកបានតម្កល់ទុកសម្រាប់ផ្ទាល់ខ្លួនរបស់ពួកអ្នកនោះហេតុនេះចូលពួកអ្នកក្រេបរសជាតិអ្វីដែលពួកអ្នកធ្លាប់បានតម្កល់គោទុក
إن عدة الشهور عند الله اثنا عشر شهرا في كتاب الله يوم خلق السماوات والأرض منها أربعة حرم ذلك الدين القيم فلا تظلموا فيهن أنفسكم وقاتلوا المشركين كافة كما يقاتلونكم كافة واعلموا أن الله مع المتقين برقبنا كارب خير نجع الله كي ضبي خير نجع بنيت رب الله នាថ្ងៃដែលលោកបានបង្កើតមេឃនិងដីក្នុងចំនួននោះមាន4ខែដែលពិសិដ្ឋទាំងនេះគឺសាសនាដ៏ត្រឹមត្រូវហេតុនេះនៅក្នុងអំឡុង4ខែនេះចូលពួកអ្នកកំប្រព្រឹត្តកំហុសឆ្គងចំពោះខ្លួនរបស់ពួកអ្នកផ្ទាល់ចូលពួកអ្នកប្រយុទ្ធនិងពួកឈិរិចជាទូទៅដោយដែលពួកគេបានប្រយុទ្ធនិងពួកអ្នកជាទូទៅដែរហើយចូលពួកអ្នកជ្រាបចុះអល់ឡោះពិតជារួមជាមួយពួកគោរពកោតខ្លាចអ៊ីនណាមន់ណាស៊ីអ៊ូស៊ីយ៉ាដាតុហ្វីលគុហ្វរយុដលលប៊ីហ៊ីលឡាធីនកាហ្វរូយុហ៊ីលលូនហូអាមាន់វយុហាររីមូនហូអាមាន់លីវ៉ាតិអ៊ូليواطئوا عدة ما حرم الله فيحلوا ما حرم الله زين لهم سوء أعمالهم والله لا يهدي القوم الكافرين بطرقات كالوك هاي بمبرام تلك هاي موي بسين تيت نوح គឺជាការបន្ថែមក្នុងភាពអជំនឿដែលនាំឲ្យពួកអជំនឿទៅកាន់ការបំភាន់វង្វេងពួកគេអនុញ្ញាតរយៈពេល1ឆ្នាំនិងហាមឃាត់រយៈពេល1ឆ្នាំផ្សេងទៀតដើម្បីឲ្យពួកគេនឹងកែប្រែចំនួនខែដែលអល់ឡោះបានហាមឃាត់រួចមកពួកគេនឹងអនុញ្ញាតខែដែលអល់ឡោះបានហាមឃាត់គេបានតាក់តែងសម្រាប់ពួកគេនៅអកុសលនៃអំពើទាំងឡាយរបស់ពួកគេអល់ឡោះនឹងមិនមគ្គុទ្ទេសចំពោះក្រុមមនុស្សអជំនឿឡើយយ៉ាអៃយូហាលឡីនអាមនូម៉ាលគុំអ៊ីឡាគីលឡគុំហ្វីរូហ្វីសប៊ីលឡាហ៊ស្សាកលតុមអ៊ីឡាលអរឌرضيتم بالحياة الدنيا من الآخرة فما متاع الحياة الدنيا في الآخرة إلا قليل អោពួកដែលបានជឿកាលណាគេបាននិយាយទៅកាន់ពួកអ្នកថាចូលពួកអ្នកស្ទុះចេញទៅប្រយុទ្ធក្នុងផ្លូវអល់ឡោះហេតុម្តេចបានជាពួកអ្នកមានភាពធន់ធ្ងរល្វើយនៅឯដីតើពួកអ្នកពេញចិត្តនឹងជីវិតលោកីជាងលោកខាងមុខឬគឺភាពត្រេកត្រអាលនៃជីវិតលោកីបើធៀបទៅនឹងលោកខាងមុខគ
ឺគ្មានអ្វីកៅពីបន្តិចបន្តួចបំផុតនោះទេإلا تنفروا يعذبكم عذابا أليما ويستبدل قوما غيركم ولا تضروه شيئا والله على كل شيء قدير ប្រសិនបើពួកអ្នកមិនព្រមស្ទុះចេញទៅប្រយុទ្ធទេលោកនឹងធ្វើទណ្ឌកម្មពួកអ្នកនៅទណ្ឌកម្មដ៏ខ្លោចផ្សាបំផុតហើយលោកនឹងផ្លាស់ប្ដូរឲ្យក្រុមមនុស្សមួយដែលក្រៅពីពួកអ្នករួចពួកអ្នកមិនអាចផ្ដល់ឧបសគ្គទៅក្រុមមនុស្សនោះបានឡើយអល់ឡោះជាអ្នកដែលមានលទ្ធភាពបំផុតលើគ្រប់វត្ថុទាំងអស់إلا تنصروه فقد نصره الله إذ أخرجه الذين كفروا ثاني اثنين إذ هما في الغار إذ يقول لصاحبه لا تحزن إن الله معنا فأنزل الله سكينته عليه وأيده بجنود لم تروها وجعل كلمة الذين كفروا السفلى وكلمة الله هي العليا والله عزيز حكيم رأسن بابوني من جوي محمد دي ក៏អល់ឡោះប្រកាសជាបានជួយគេដែរគឺក្នុងពេលដែលពួកអជំនឿបាននិរទេសគេជាអ្នកទី2នៃមនុស្ស2នាក់ក្នុងខណៈដែលគេទាំង2នាក់នៅក្នុងគុហាគឺនៅពេលដែលគេនិយាយទៅកាន់គូកនគេថាចូលអ្នកកំព្រួយបារម្ភអល់ឡោះពិតជារួមជាមួយនឹងយើងពេលនោះអល់ឡោះក៏បានដាក់ចុះនៅភាពនឹងណូរបស់លោកទៅលើគេហើយលោកបានគាំទ្រគេដោយកងទ័ពគឺមឡាអ៊ីកាត់ដែលពួកអ្នកមិនអាចមើលឃើញកងទ័ពនោះទេហើយលោកបានចាត់សម្ដីពួកដែលអជំនឿឲ្យនៅពីក្រោមរីឯសម្ដីរបស់អល់ឡោះគឺនៅខាងលើហើយអល់ឡោះជាអ្នកពលានុពលជាអ្នកមហាកតេបណ្ឌិតانفروا خفافا وثقالا وجاهدوا بأموالكم وأنفسكم في سبيل الله ذلكم خير لكم إن كنتم تعلمون جو بو نأس توح جن تل بجد نون سا بيب سرال نن سا بيب تنون ហើយចូលពួកអ្នកតស៊ូក្នុងផ្លូវអល់ឡោះដោយទ្រព្យធនរបស់ពួកអ្នកនិងខ្លួនប្រាណផ្ទាល់របស់ពួកអ្នកទាំងនេះគឺកុសលសម្រាប់ពួកអ្នកបើពួកអ្នកធ្លាប់បានដឹងលោកានអរដងកូរីបានវសាហរងកោសិដលលតបអូកវឡាគិនបាដតអលៃហ៊មឈុកوسيحلفون بالله لو استطعنا لخرجنا معكم يهلكون أنفسهم والله يعلم إنهم لكاذبون ប្រសិនបើការងារនេះជាអត្ថប្រយោជន៍ដល់ងាយបំផុត
និងជាដំណើរយ៉ាងខ្លីល្មមពួកគេប្រកាសជាបានធ្វើតាមអ្នកក៏ប៉ុន្តែដំណើរលំបាកលើពួកគេបានស្ថិតនៅក្នុងផ្លូវឆ្ងាយហើយពួកគេនឹងសច្ចាក្នុងនាមអល់ឡោះបើសិនយើងមានលទ្ធភាពយើងប្រកាសជាបានរួមជាមួយពួកអ្នកហើយពួកគេកំពុងបំផ្លាញខ្លួនប្រាណពួកគេផ្ទាល់ហើយអល់ឡោះដឹងថាពួកគេពិតជាពួកភូតកុហកعفى الله عنك لما أذنت لهم حتى يتبين لك الذين صدقوا وتعلم الكاذبين الله بان لبكم حوه أم بيني هذا بي بان جيني أعني نعات آي بوكي من نن بوك دائل پروبرتين ترون لتلو جم بوني هاي من نن نعات سكوال جباه بوك دائل پوت كو حوه لا يستأذنك الذين يؤمنون بالله واليوم الآخر أن يجاهدوا بأموالهم وأنفسهم والله عليم بالمتقين بوء دائكم بوء جيئة لأ الله ننغ تنغي أوسان ننغ من صوم آنينيات بينيه ដើម្បីឲ្យពួកគេបានផុតពីតស៊ូដោយទ្រព្យធនរបស់ពួកគេព្រមទាំងខ្លួនពួកគេផ្ទាល់ឡើយហើយអល់ឡោះដឹងនៅពួកគោរពកោតខ្លាចអ៊ីនណាមាយស្តាអ្ឌីនុកលលាឌីនឡាយុមីនូនប៊ីលឡាហ៊ីវលយោមអ៊ីលអាខីរវរតាបតគូលូបហ៊ុំហ្វហ៊ុំហ្វីរៃប៊ីហ៊ីមយតរដដូដែលនឹងសូមអនុញ្ញាតពីអ្នកនោះគឺមានតែពួកដែលមិនជឿលើអល់ឡោះនឹងថ្ងៃអវសានហើយចិត្តពួកគេបានពេញទៅដោយការស្ទាក់ស្ទើររួចមកពួកគេរួញរាក្នុងភាពទីទៅរបស់ពួកគេ ولو أرادوا الخروج لأعدوا له عدة ولكن كره الله بعاثهم فثبطهم وقيل اقعدوا مع القاعدين ហើយប្រសិនបើពួកគេមានបំណងចេញទៅប្រយុទ្ធវិញពួកគេប្រកាសជាបានរៀបចំនៅការប្រងព្រៀបមួយសម្រាប់ការចេញទៅក៏ប៉ុន្តែអល់ឡោះស្អប់ខ្ពើមចំពោះការចេញដំណើររបស់ពួកគេនោះដូច្នេះអល់ឡោះបានបំបាក់ស្មារតីពួកគេហើយថែមទាំងមានគេប្រាប់ថាចូលពួកអ្នកនៅចុះរួមជាមួយពួកដែលនៅلو خرجوا فيكم ما زادوكم إلا خبالا ولأوضعوا خلالكم يبغونكم الفتنة وفيكم سماعون لهم والله عليم بالظالمين بسن بوكي بان چين تلك نجم نوم بوكي داي ពួកគេឥតបានបង្កើនដល់ពួកអ្នកក្រៅពីមហន្តរាយឡើយហើយពួកគេប្រកាសជាដាក់ការញុះញង់ក្នុងជួរពួកអ្នកពួកគេស្វែងបង្កើតភាពរំជើបរំជួលដល់ពួកអ្នកហើយក្នុងចំណោមពួកអ្នកមានអ្នកចូលចិត្តស្ដាប់ពួកគេបំផុតហើយអល់ឡោះដឹងចំពោះមនុស្សបំពាន
لقد ابتغوا الفتنة من قبل وقلبوا لك الأمور حتى جاء الحق وظهر أمر الله وهم كارهون កាលដំបូងពួកគេប្រកាសជាស្វែងបណ្ដោះភាពរំជើបរំជួលហើយពួកគេបានបន្លំចំពោះអ្នកនៅការងារជាច្រើនតរតែសច្ចធម៌បានមកដល់និងបົດបញ្ជារបស់អល់ឡោះបានលាតត្រដាងពេលនោះអ្វីត្បិតតែពួកគេជាអ្នកដែលស្អប់ខ្ពើម وَمِنْهُمْ مَنْ يَقُولُ ذَلِّي وَلَا تَفْتِنِّي أَلَا فِي الْفِتْنَةِ سَقَطُوا وَإِنَّ جَهَنَّمَ لَمُحِيطَةٌ بِالْكَافِرِينَ ក្នុងចំណោមពួកគេមានអ្នកថាចូលអ្នកអនុញ្ញាតឲ្យយើងផងហើយចូលអ្នកកំបណ្ដោយឲ្យភៀបសាឡបងត្រួតត្រាយើងនោះណូពួកគេបានធ្លាក់នៅក្នុងការសាឡបងហើយនោះរੂកឆាបឆេះពិតជាពត់ជុំវិញពួកដែលគ្មានជំនឿអ៊ីនទុសិបកហសនាតុនតសុហុមវ៉ាអ៊ីនទុសិបកមុសីបាតុយាកូលូកដអខដណាអមរណាមីនកបលវយតវលូវយតវលូវហុមហ្វរិហ៊ូនបើប្រកាសល្អបានដល់អ្នកប្រកាសជីវានឹងបង្កើតនៅក្តីឈឺចាប់ដល់ពួកគេហើយបើសិនគ្រោះកំណាចប៉ះទង្គិចដល់អ្នកវិញពួកគេប្រកាសជានឹងនិយាយថាយើងបានយកការងារប្រុងប្រយ័ត្នជាមុនហើយពួកគេក៏បែរទៅវិញទាំងពួកគេសប្បាយរីករាយកុលលៃយុសីបណាអ៊ីឡាមាកតបអ៊ឡោះលណាហួវមូឡានាវអាឡាឡោះហ្វលយតវកលិលមុអ្មីនថាទៅនឹងមិនបានប៉ះពាល់ដល់យើងទេក្រៅពីអ្វីដែលអល់ឡោះបានចារទុកសម្រាប់យើងលោកជាអ្នកដែលគាំពៀរយើងហើយលើអល់ឡោះចូលបណ្ដាអ្នកដែលមានជំនឿផ្ញើក្តីទុកចិត្តកុលហលតរប៊ាសូនប៊ីណាអ៊ីឡាអ៊ីហ្ដាលហុស្នយ៉ៃនونحن نتربص بكم أن يصيبكم الله بعذاب من عنده أو بأيدينا فتربصوا إنا معكم متربصون تاتي تابون يأتنطن رمجم ويب جين ក្រៅពីកុសលមួយក្នុងចំណោមកុសលទាំងពីរគឺចៃជំនះនិងពលិកម្មរីឯយើងវិញកំពុងរងចាំពីពួកអ្នកឲ្យអល់ឡោះធ្វើឲ្យប៉ះពួកអ្នកដោយទណ្ឌកម្មមកពីលោកឬដោយដៃទាំងឡាយរបស់ពួកយើងហេតុនេះចូលពួកអ្នកទន្ទឹងរងចាំចុះ
ពួកយើងពិតជាអ្នកដែលទន្ទឹងរង់ចាំរួមជាមួយពួកអ្នកដែរកុលអានហ្វីកូតូអានអូករហលលៃយុតកបលមិនគុំអ៊ីននគុំគុនទុំកូមានហ្វាសិកានថាទៅចូលពួកអ្នកធ្វើបរិច្ចាគចោះទាំងស្ម័គ្រចិត្តឬទាំងបង្ខំគេនឹងមិនទទួលយកអំពីពួកអ្នកឡើយពីព្រោះពួកអ្នកពិតជាមនុស្សដែលខិលខូចវម៉ាមណាហ៊ុំអានតុកបលមិនហ៊ុំនហ្វកាតហ៊ុំអ៊ីឡាអានណហ៊ុំកាហ្វរូប៊ីឡាហ៊វប៊ីរ៉ស៊ូលអ៊ីឡាអាنهم كفروا بالله وبرسوله ولا يأتون الصلاة إلا وهم كسالى ولا ينفقون إلا وهم كارهون ហើយប្រការដែលបានធ្វើឲ្យរំខានចំពោះពួកគេគឺពីករណីដែលគេនឹងទទួលយកអំពីពួកគេនៅការបរិច្ចាគទានទាំងឡាយរបស់ពួកគេនោះគ្មានអ្វីក្រៅពីដោយសារតែពួកគេមិនបានជឿនឹងអល់ឡោះនិងមិនជឿរសូររបស់លោករួចពួកគេបញ្ឈរសាឡាតគ្មានអ្វីក្រៅពីទាំងពួកគេកំជិលត្រមួកនោះឡើយហើយពួកគេបានបរិច្ចាគទានក៏គ្មានអ្វីក្រៅពីទាំងពួកគេបានស្អប់ខ្ពើមនោះផងដែរ فلا تعجبك أموالهم ولا أولادهم إنما يريد الله ليعذبهم بها في الحياة الدنيا وتزهق أنفسهم وهم كافرون هني جوكم أوي من كاس يبس نعين بلني ដោយទ្រពធនទាំងឡាយរបស់ពួកគេនិងបុត្រទាំងឡាយរបស់ពួកគេការពិតអល់ឡោះមានបំណងតែដើម្បីនឹងធ្វើទណ្ឌកម្មពួកគេក្នុងជីវិតលោកីយ៍នេះដោយសារតែទ្រពធននិងបុត្រនោះហើយដើម្បីជីវិតរបស់ពួកគេនឹងត្រូវយកទៅវិញដោយលំបាកទាំងពួកគេជាពួកមានជំនឿوَيَحْلِفُونَ بِاللَّهِ إِنَّهُمْ لَمِنْكُمْ وَمَا هُمْ مِنْكُمْ وَلَكِنَّهُمْ قَوْمٌ يَفْرَقُونَ ហើយពួកពុទ្ធបុត្របានស្បត់ស្បែនឹងអល់ឡោះថាពួកគេគឺពិតជាក្នុងចំណោមពួកអ្នកដែរការពិតពួកគេគឺពុំមែនក្នុងចំណោមពួកអ្នកទេក៏ប៉ុន្តែពួកគេគឺជាក្រុមមនុស្សមួយដែលកំពុងបំបែកខ្លួន لو يجدون ملجأ أو مغارات أو مدخلا لولوا إليه وهم يجمحون ហើយប្រសិនបើពួកពុទ្ធបុត្រប្រទះឃើញទីជំរកមួយឬគុហាជាច្រើនឬរូងក្នុងដីមួយពួកគេប្រកាសជាបានបង្វិលសំដៅឈ្មោះទៅកាន់ទីនោះពេលនោះពួកគេនឹងស្ទុះលោតចូលយ៉ាងលឿន
ومنهم من يلمزك في الصدقات فإن أعطوا منها رضوا وإن لم يعطوا منها إذا هم يسخطون ហើយក្នុងចំណោមពួកគេមានជនដែលកំពុងនិន្ទានេះក្នុងការបែងចែកទានទាំងឡាយបើគេបានផ្ដល់ជូនទៅពួកគេនៃទានទាំងនោះពួកគេប្រកាសជាពេញចិត្តតែបើសិនគេមិនបានផ្ដល់ជូនទៅពួកគេនៃទានទាំងនោះទេពេលនោះពួកគេក្រេវក្រោធភ្លាមវលោអន្នហ៊ំរដូម៉ាអាតាហ៊ំអ៊ុលឡោះវរស៊ូលហ៊ូوقالوا حسبنا الله سيؤتينا الله من فضله ورسوله إنا إلى الله راغبون ហើយប្រសើរណាស់ប្រសិនពួកគេបានពេញចិត្តនៅអ្វីដែលអល់ឡោះនិងរសូលរបស់លោកបានផ្ដល់ទៅពួកគេព្រមទាំងពួកគេបានចេញវាចាថាការគ្រប់គ្រងរបស់ពួកយើងគឺអល់ឡោះលោកនឹងផ្ដល់ឲ្យពួកយើងនៃក្តីអនុគ្រោះរបស់លោកដូចនេះដែររសូរបស់លោកឈ្មោះទៅកាន់អល់ឡោះពួកយើងពិតជាពួកដែលសង្ឃឹមប្រាថ្នាអ៊ីនណាមស្ដកាតលិលហ្វករ៉ាវលមសាគីនវលអាមលីនអាលៃហាវលមុអលលហ្វតគលូបហ៊ុមវហ្វរិកាបវលហ្គារមីនវហ្វសប៊ីលលឡាហ៊វបនិសប៊ីលអរីដតមីនអល់ឡោះوالله عليم حكيم ការពិតទៀនទាំងឡាយគឺទុកសម្រាប់តែពួកទុរគតជនពួកដែលឥតទីពឹងពួកកំពុងប្រតិបត្តិលើការងារទៀនពួកដែលត្រូវគេយកចិត្តទាំងឡាយរបស់ពួកគេនឹងក្នុងកិច្ចការដោះលែងពីនឹមទាសកោពួកជំពាក់បំណុលគេនឹងក្នុងបបហេតផ្លូវអល់ឡោះនឹងអ្នកដំណើរគ្មានទីពឹងគឺជាកតាបកិច្ចមួយពីអល់ឡោះហើយអល់ឡោះមហាដឹងមហាកតិបណ្ឌិតវមិនហ៊ុមលាឌីនយូឌូនណនប៊ីយវយកូលូនហូវអ៊ូឌុនកុលអ៊ូឌុនខៃរលកុំយូមីនប៊ីឡាហវយូមីនលលមូមីនីនវរ៉ហ្មតលលាឌីនអាមនូមិនគុមوَالَّذِينَ يُؤْذُونَ رَسُولَ اللَّهِ لَهُمْ عَذَابٌ أَلِيمٌ ហើយក្នុងចំណោមពួកពុទ្ធបុត្រមានពួកដែលធ្វើទុកបុកម្នេញចំពោះណាប៊ីពួកគេថាណាប៊ីមានត្រចៀកគឺចូលចិត្តស្ដាប់ថាទៅគឺជាត្រចៀកកុសលសម្រាប់ពួកនេះណាប៊ីកំពុងជឿជាក់លើអល់ឡោះនិងកំពុងមានជំនឿចំពោះអ្នកមានជំនឿហើយគឺជាក្តីអាណិតអាសូរសម្រាប់ពួកជំនឿក្នុងចំណោមពួកនេះរីឯពួកដែលកំពុងធ្វើទុកបុកម្នេញចំពោះរសូលអល់ឡោះសម្រាប់ពួកគេគឺទនកម្មដ៏ខ្លោចផ្សាបំផុតយ៉ះលីហ្វូនប៊ីឡាហ៊ីលកុំលីយរឌូគុំវ៉ាល់ឡោះវរស៊ូលហ៊ូអហក
أحق أن يرضوه إن كانوا مؤمنين ពួកគេស្បត់ស្បែងនឹងអល់ឡោះសម្រាប់ពួកនេះដើម្បីពួកគេនឹងធ្វើឲ្យពេញចិត្តពួកនេះគឺអល់ឡោះព្រមទាំងរសូររបស់លោកទេដែលសពបំផត់ឲ្យពួកគេធ្វើឲ្យពេញចិត្តលោកនោះប្រសិនបើពួកគេជាពួកមានជំនឿមែនអលមយ៉ាលមូអន្នហ៊ូមៃយូហាឌីឌីឡាហវរស៊ូលហ៊ូហ្វអន្នលហ៊ូណារជាហន្នមខាលីដាន្វីហាذلك الفزي العظيم តើពួកគេមិនទាន់ដឹងទេឬថាជាការពិតណាស់ជនណាប្រឆាំងនឹងអល់ឡោះព្រមទាំងរសូលរបស់លោកសម្រាប់ជននោះគឺពិតជានរុអវជ័យទាំងស្ថិតនៅជាអនន្តកាលក្នុងនរុនោះទាំងនេះគឺភាពទុរយុសដ៏ធំសម្បើមيحذر المنافقون أن تنزل عليهم سورة تنبئهم بما في قلوبهم قل استهزئوا إن الله مخرج ما تحذرون ពួកពុទ្ធបតកំពុងបារម្ភខ្លាចក្រែងគេនឹងដាក់ចុះទៅលើពួកគេនៅអត្តបទមួយដែលនឹងបោអាក្រាតនៅអវ័យដែលមានក្នុងចិត្តទាំងឡាយរបស់ពួកគេថាទៅចូលពួកអ្នកពេបជ្រីទៅចុះអល់ឡោះពិតជាអ្នកធ្វើឲ្យផុសចេញនៅអវ័យដែលពួកអ្នកបានបារម្ភខ្លាចក្រែងវ៉ឡាអ៊ីនសាអលតហ៊ុំឡាយកូលុនណាអ៊ីនណាមាគុនណាណខូដវណាលអាបقل أبالله وآياته ورسوله كنتم تستهزئون ហើយបើអ្នកបានសួរដេញដោលពួកគេពួកគេប្រកាសជានឹងឆ្លើយថាការពិតពួកយើងគ្រាន់តែជាអ្នកធ្លាប់និយាយប៉បាច់ប៉បោចហើយធ្លាប់តែបានលេងកំសាន្តប៉ុណ្ណោះថាទៅតើពួកអ្នកធ្លាប់តែពេបជ្រាយដាក់អល់ឡោះដាក់អាយ៉ាត់ទាំងឡាយរបស់លោកនិងរសូលរបស់លោកឬលាតអតលីរូកដកាហ្វរតុមបាដអ៊ីម៉ានីគុមអ៊ីនណាហ្វូអានតាអ៊ីហ្វាទីមីនគុមនុអាឌីបតាអ៊ីហ្វាតានបិអានណាហ៊ុមកានូមុជរីមីចូលពួកអ្នកកំដោះសាឲ្យសោះការពិតពួកអ្នកបានបោះបង់ជំនឿបន្ទាប់ពីជំនឿរបស់ពួកអ្នករួចបើយើងនឹងលុបលាងកំហុសពីក្រុមមួយនៃពួកអ្នកយើងប្រកាសជានឹងធ្វើទណ្ឌកម្មក្រុមមួយទៀតដោយសារតែពួកគេជាពួកឧក្រិដ្ឋជនយ៉ាងប្រកាសអលមូណាហ្វីគូណវលមូណាហ្វីកាតបាដហ៊ុមមីនបាដيأمرون بالمنكر وينهون عن المعروف ويقبضون أيديهم نسوا الله فنسيهم إن المنافقين هم الفاسقون ពួកបុរសពុតបតនិងនារីពុតបតភាកខ្លះរបស់ពួកគេនៃភាកខ្លះ
បង្គាប់បញ្ជាឲ្យប្រព្រឹត្តអំពើដែលគួរឲ្យស្អប់ខ្ពើមនិងហាមឃាត់គ្នាពីប្រព្រឹត្តអំពើសមរម្យហើយពួកគេក្តាប់ដៃរបស់ពួកគេយ៉ាងណែនពួកគេបានភ្លេចអល់ឡោះហើយអល់ឡោះក៏បានបំភ្លេចពួកគេវិញដែរពួកពុតបតគឺជាពួកដែលខិលខូចវ៉ាដាល់ឡោះលមូណាហ្វីគីនវ៉ាលមូណាហ្វីកាតវ៉ាលគូហ្វាររណារជហាន់ណមខាលឌីនហ្វីហាហ៊ីយាហាស្បូហ៊ុមវ៉ាលអានហ៊ុមឡោះវ៉ាលហ៊ុមអាザーブមូគីមអល់ឡោះបានសន្យាចំពោះពួកបុរសពុតបតនិងពួកនារីពុតបតព្រមទាំងពួកអជំនឿនៅនរុអវជ័យដែលស្ថិតជាអនន្តកាលនៅក្នុងនរុនរុគឺជាការសាក់សមរបស់ពួកគេហើយអល់ឡោះបានផ្ដល់ទោសពួកគេរួចសម្រាប់ពួកគេគឺទណ្ឌកម្មជានិរន្តរ៍كالذين من قبلكم كانوا أشد منكم قوة وأكثر أموالا وأولادا فاستمتعوا بخلاقهم فاستمتعتم بخلاقكم كما استمتع الذين من قبلكم بخلاقهم وخضتم كالذي خاضوا أولئك حبطت أعمالهم في الدنيا والآخرةوأولئك هم الخاسرون ពួកគេប្រព្រឹត្តដោយពួកចំនួនមុនរបស់ពួកអ្នកដែរពួកគេមានធម៌ពលខ្លាំងក្លាជាងពួកអ្នកហើយសម្បូរទ្រព្យធននិងបត់រួចគេបានត្រេកត្រអាលនឹងវាសនារបស់ពួកគេហើយពួកអ្នកក៏បានត្រេកត្រអាលនឹងវាសនារបស់ពួកអ្នកដែរដូចជាអ្វីដែលពួកចំនួនមុនរបស់ពួកអ្នកបានត្រេកត្រអាលនឹងវាសនារបស់ពួកគេហើយពួកអ្នកបាននិយាយប៉ោប៉ាច់ប៉ោប៉ោចដូចដែលពួកគេធ្លាប់បាននិយាយប៉ោប៉ាច់ប៉ោប៉ោចពួកទាំងនោះអំពើទាំងឡាយរបស់ពួកគេទាំងក្នុងលោកីនិងបរលោកបានរលាយសាបសូន្យពួកទាំងនោះហើយគឺជាពួកដែលខាតបង់ألم يأتهم نبأ الذين من قبلهم قوم نوح وعاد وثمود وقوم إبراهيم وأصحاب مدين والمؤتفكات أتتهم رسلهم بالبينات فَمَا كَانَ اللَّهُ لِيَظْلِمَهُمْ وَلَكِنْ كَانُوا أَنفُسَهُمْ يَظْلِمُونَ តើពុំតាន់ដល់ទៅពួកគេទេឬនៅរឿងនីទានពីចំនួនមុនរបស់ពួកគេក្រុមរបស់នូហ៍ក្រុមរបស់អាតក្រុមរបស់សាមូតនិងក្រុមរបស់អ៊ីប្រាហ៊ីមអ្នកស្រុកភូមិរបស់មាត់យ៉ាននិងពួកមុតតាហ្វីកតរសូទាំងឡាយរបស់ពួកគេបាននាំទៅដល់ពួកគេនៅភ័ស្តុតាងដ៏ជាក់ស្ដែងទាំងឡាយគឺអល់ឡោះពុំមែនដើម្បីលោកនិងបំពៀនចំពោះពួកគេទាំងនោះទេក៏ប៉ុន្តែព
ួកគេទេដែលបានបំពៀបំពៀនចំពោះខ្លួនពួកគេផ្ទាល់នោះ والمؤمنون والمؤمنات بعضهم أولياء بعض يأمرون بالمعروف وينهون عن المنكر ويقيمون الصلاة ويؤتون الزكاة ويطيعون الله ورسوله أولئك سيرحمهم الله إن الله عزيز حكيم បុរសបុរសដែលមានជំនឿនិងនារីនារីជំនឿភាគខ្លះនៃពួកគេគឺជាសម្ព័ន្ធមិត្តរបស់ភាគខ្លះពួកគេបានបង្កប់គ្នានៅអំពើសំរម្យនិងហាមឃាត់គ្នាពីអំពើត្រូវស្អប់ខ្ពើមពួកគេបានបញ្ឈរសូឡាតនិងបានផ្ដល់ហ្សាកាតហើយពួកគេគោរពប្រតិបត្តិអល់ឡោះនិងរ៉ាសូលរបស់លោកពួកទាំងនេះអល់ឡោះនិងអាណិតអាសូរពួកគេអល់ឡោះពិតជាអ្នកដែលមានពលានុពលមហាកតិបណ្ឌិតវ៉ាដលឡោហ៊ុលមុមីនីនវ៉លមុមីណាតជាណាតتجري من تحتها الأنهار خالدين فيها ومساكن طيبة في جنات عدن ورضوان من الله أكبر ذلك هو الفوز العظيم អល់ឡោះបានសន្យាចំពោះបរោះជំនឿនិងនារីជំនឿនៅឋានសួគីដែលមានទន្លេជាច្រើនដែលបានហូរកាត់ពីក្រោមនោះពួកគេស្ថិតនៅជាអនន្តកាលក្នុងឋានសួគីនិងលំនៅឋានដ៏ល្អប្រណិតក្នុងឋានសួគីទាំងឡាយដ៏រមណីយភាពហើយក្តីយល់ព្រមអំពីអល់ឡោះនោះគឺពិតជាធំជាងនេះទៅទៀតទាំងនេះគឺជាការជោគជ័យដ៏ធំធេងបំផុតيا أيها النبي جاهد الكفار والمنافقين واغلظ عليهم ومأواهم جهنم وبئس المصير أو نبي جو نئ تاسو نن بوء أجم نو بروم تيان بوء بطبط هاي جو نئ كم ريم كم هاي تلو بوء كي ទីជំរករបស់ពួកគេគឺនរុអវជ័យជាទីកន្លែងត្រឡប់ដ៏អាក្រក់បំផុតយ៉ាហ្លីហ្វូណាប៊ីឡាហ៊ីម៉ាកាលូវលកដកាលូគលីមតលគហ្វរវកហ្វរូបាដអ៊ីស្លាមហ៊ីមវហមមូប៊ីម៉ាលមយណាលូវម៉ាណកមូអ៊ីឡាអានអូណាرسوله من فضله فإن يتوبوا يك خيرا لهم وإن يتولوا يعذبهم الله عذابا أليما في الدنيا والآخرة وما لهم في الأرض من ولي ولا نصير ពួកគេបានស្បោះស្បែងនឹងអល់ឡោះថាពួកគេមិនបាននិយាយទេតែ
ពួកគេពិតជាបាននិយាយពាក្យសម្ដីដែលអជំនឿពួកគេបានអជំនឿបន្ទាប់ពីពួកគេអ៊ីស្លាមរួចពួកគេបានក្រងនឹងធ្វើនៅអ្វីដែលពួកគេពុំអាចបំពេញបានប៉ុន្តែពួកគេមិនបានគុំគួនគ្នាទេប្រសិនបើអល់ឡោះនិងរ៉ាសូលរបស់លោកមិនបានផ្ដល់ការមានបានទៅលើពួកគេអំពីក្តីសប្បុរសរបស់លោកទេនោះបើសិនពួកគេដឹងពីកំហុសរបស់ខ្លួនប្រកបជាល្អប្រសើរសម្រាប់ពួកគេក៏ប៉ុន្តែប្រសិនបើពួកគេបានបែរចេញអល់ឡោះប្រកបជានឹងធ្វើទណ្ឌកម្មចំពោះពួកគេនៅទណ្ឌកម្មដ៏ខ្លោចផ្សាក្នុងបច្ចុប្បន្ននិងលោកខាងមុខហើយនៅលើដីពួកគេគ្មានអ្នកសម្ពន្ធមិត្តគាំពៀណាម្នាក់ហើយក៏គ្មានអ្នកជំនួយឧបត្ថម្ភណាម្នាក់ផងដែរវ៉ាមីនហ៊ុមមិនអាហដល់ឡោះឡាអ៊ីនអាតានាមិនហ្វាឌលីហ៊ីឡានស្សដដកនلنصدقن ولنكونن من الصالحين ហើយក្នុងចំណោមពួកគេមានអ្នកដែលបានដាក់ពាក្យសន្យាជាមួយអល់ឡោះប្រសិនបើលោកបានប្រទានចំពោះយើងនៃក្តីសប្បុរសរបស់លោកយើងប្រកាសជានឹងបរិច្ចាគហើយយើងប្រកាសជានឹងមានក្នុងចំណោមពួកកុសលفَلَمَّا آتَاهُمْ مِنْ فَضْلِهِ بَخِلُوا بِهِ وَتَوَلَّوْا وَهُمْ مُعْرِضُونَ ប៉ុន្តែក្នុងខណៈដែលលោកបានប្រទានទៅពួកគេនៃក្តីមេត្តាករុណារបស់លោកពួកគេបានកំណាញ់នៅក្តីមេត្តាករុណានោះទៅវិញហើយពួកគេបានបែរចេញទាំងឲ្យខ្នងហើយអាកបហ៊ុំនីហ្វាកំពីក្លូបហ៊ឹមអ៊ីឡាយោមយលកូនហ៊ូបិមាអខ្លាហ្វុលឡោះមាវអាឌូបិមាអខ្លាហ្វុលឡោះមាវអាឌូហ៊ូវបិមាកានូយាគឺបូអំពើកំណាញ់ស្វិតបានជំនួសពីក្រោយពួកគេនៅភៀសពុតបតក្នុងចិត្តរបស់ពួកគេរហូតដល់តែថ្ងៃដែលពួកគេនឹងជួបលោកបណ្ដាលមកពីពួកគេមិនបានគោរពចំពោះអល់ឡោះនៅអ្វីដែលពួកគេបានសន្យាទៅចំពោះលោកនិងបណ្ដាលមកពីពួកគេធ្លាប់បានភូតកុហកអលមយ៉ាឡាមូអាន الله يعلم سرهم ونجواهم وأن الله علام الغيوب តើពួកគេមិនទាន់ដឹងទេឬអល់ឡោះពិតជាដឹងនៅអាចកំបាំងរបស់ពួកគេនិងការខ្សឹបខ្សៀវរបស់ពួកគេហើយអល់ឡោះពិតជាអ្នកដែលដឹងបំផុតចំពោះអាចកំបាំងទាំងឡាយالذين يلمزون المطوعين من المؤمنين في الصدقات والذين لا يجدون إلا جهدهم والذين لا يجدون إلا جهدهم فيسخرون منهم سخر الله منهم ولهم عذاب أليم គឺជាពួកដែលតេះឌៀលចំពោះពួកដែលស្ម័គ្រចិត្ត
ក្នុងចំណោមពួកដែលមានជំនឿនៅក្នុងអំពើសប្បុរសទានទាំងឡាយនិងទេដៀលពួកដែលឥតមានទានណាក្រៅពីការតស៊ូរបស់ពួកគេនោះទេរួចពួកទាំងនេះបានចំអកដាក់ពួកគេទាំងនោះអល់ឡោះបានចំអកដាក់ពួកទាំងនោះវិញហើយសម្រាប់ពួកទាំងនេះគឺជាទណ្ឌកម្មខ្លោចផ្សាបំផុតអ៊ីស្តាហ្វីរលហ៊ុំអូឡាតស្តាហ្វីរលហ៊ុំអ៊ីនតស្តាហ្វីរលហ៊ុំ70មរ្រតហ្វាលៃយឹហ្វីរអល់ឡោះលហ៊ុំذلك بأنهم كفروا بالله ورسوله والله لا يهدي القوم الفاسقين ចូលអ្នកសុំអភ័យទោសឲ្យពួកគេឬកុំសុំអភ័យទោសឲ្យពួកគេហើយបើសិនអ្នកសុំអភ័យទោសឲ្យពួកគេ70ដងក៏អល់ឡោះនៅតែមិនអភ័យទោសឲ្យពួកគេដែរទាំងនេះបណ្ដាលមកពីពួកគេមិនបានជឿលើអល់ឡោះនិងរ៉ាសូលរបស់លោកហើយអល់ឡោះនឹងមិនមេត្តាចំពោះក្រុមមនុស្សខិលខូចឡើយ فرح المخلفون بمقعدهم خلاف رسول الله وكرهوا أن يجاهدوا بأموالهم وأنفسهم في سبيل الله وقالوا لا تنفروا في الحر قل نار جهنم أشد حرا لو كانوا يفقهونពួកដែលគេទុកឲ្យនៅពីក្រោយឥតទៅប្រយុទ្ធបានសប្បាយរីករាយនឹងការស្ថិតនៅរបស់ពួកគេពីក្រោយរ៉ាសូលអល់ឡោះហើយពួកគេបានស្អប់ខ្ពើមពីករណីពួកគេនឹងប្រយុទ្ធដោយទ្រព្យធនរបស់ពួកគេនិងខ្លួនប្រាណផ្ទាល់របស់ពួកគេក្នុងផ្លូវអល់ឡោះពួកគេថាចូលពួកអ្នកកុំចេញទៅប្រយុទ្ធក្នុងរដូវក្តៅនោះថាទៅនរុអវជ័យក្តៅខ្លាំងជាងបើពួកគេធ្លាប់បានយល់ فليضحكوا قليلا وليبكوا كثيرا جزاء بما كانوا يكسبون ពួកគេត្រូវសើចបន្តិចហើយពួកគេត្រូវយំឲ្យបានច្រើនគឺជារង្វាន់តាមតែអ្វីដែលពួកគេធ្លាប់បានប្រព្រឹត្តកន្លងមកفإن رجعك الله إلى طائفة منهم فاستأذنوك للخروج فقل لن تخرجوا معي أبدا ولن تقاتلوا معي عدوا إنكم رضيتم بالقعود أول مرة فاقعدوا مع الخالفين បើអល់ឡោះបាននាំអ្នកត្រឡប់ទៅកាន់ក្រុមមួយនៃពួកពុទ្ធបុត្រនោះវិញរួចមកពួកគេបានសុំអនុញ្ញាតដល់អ្នកដើម្បីចេញដំណើរទៅប្រយុទ្ធខណៈនោះថាទៅពួកអ្នកនឹងមិនត្រូវចេញដំណើររួមជាមួយយើងតាល់តែសោះហើយពួកអ្នកក៏មិនត្រូវប្រយុទ្ធរួមជាមួយយើងចំពោះសត្រូវណាមួយសោះឡើយដែរជាការពិតណាស់
ពួកអ្នកបានពេញចិត្តនឹងការស្ថិតនៅតាំងពីគ្រាដំបូងម្លេះហេតុនេះចូលពួកអ្នកស្ថិតនៅតទៅទៀតចុះរួមជាមួយនឹងពួកដែលនៅពីក្រោយវ៉ាឡាទុសលលីអាឡាអាហាឌីមីនហ៊ុមមាតាអបដាវ៉ាឡាតកុមអាឡាកបរីإنهم كفروا بالله ورسوله وماتوا وهم فاسقون ហើយចូលអ្នកកុំសូឡាតទៅលើរូបអ្នកណាម្នាក់នៃពួកគេដែលបានស្លាប់ទៅជារៀងរហូតហើយអ្នកកុំឈរលើភ្នោអ្នកនោះពីព្រោះពួកគេមិនបានជឿនឹងអល់ឡោះនិងរសូលរបស់លោកហើយពួកគេបានស្លាប់ទៅទាំងពួកគេជាពួកដែលខិលខូចវ៉ាឡាទុជីបកអមវ៉ាលហ៊ុមវ៉ាអូឡាឌូហ៊ុមអ៊ីននមាយូរីឌុលឡោះអានយូអាឌីបហ៊ុមប៊ីហាហ្វីឌឌុនយាវ៉ាតាស់ហកអានហ្វូសហ៊ុមវ៉ាតាស់ហកអានហ្វូសហ៊ុមវ៉ាហ៊ុមកាហ្វីរហើយចូលកុំឲ្យមានការស្ញប់ស្ញែងដល់អ្នកដោយទ្រព្យធនរបស់ពួកគេនិងបុត្រទាំងឡាយរបស់ពួកគេការពិតអល់ឡោះមានបំណងតែនឹងធ្វើទណ្ឌកម្មពួកគេនៅលើលោកីយ៍នេះដោយសារទ្រព្យធននិងបុត្រនោះហើយជីវិតពួកគេត្រូវយកទៅវិញដោយលំបាកទាំងពួកគេជាពួកដែលគ្មានជំនឿវ៉ាអ៊ីザអ៊ុនزلت سورة أن آمنوا بالله وجاهدوا مع رسوله استأذنك أولو الطول منهم وقالوا ذرنا نكن مع القاعدين ហើយកាលណាគេបានដាក់ចុះនៅសូរ៉ះណាមួយថាចូលពួកអ្នកជឿលើអល់ឡោះហើយចូលពួកអ្នកតស៊ូរួមជាមួយរ៉ាសូលលោកពួកដែលមានមតិចុបបាយប្រយុទ្ធក្នុងចំណោមពួកគេបានសុំអនុញ្ញាតដល់អ្នកហើយពួកគេថាចូលអ្នកទុកពួកយើងចុះពួកយើងប្រកាសជាមាននៅរួមជាមួយពួកដែលស្ថិតនៅរ៉ូឌូបៃអៃយគូនូមាអលខវ៉ាលីហ្វវ៉តប៊ីអអាឡាកូលូប៊ីហ៊ំហ្វហ៊ំឡាយហ្វកហ៊ូនបន្ទាប់ពីគេបានចេញដំណើរទៅប្រយុទ្ធពួកគេបានពេញចិត្តនឹងមាននៅរួមជាមួយពួកដែលនៅសេះសល់ពីក្រោយហើយគេបានបិទភ្ជិតទៅលើចិត្តទាំងឡាយរបស់ពួកគេរួចមកពួកគេមិនយល់សោះឡើយលាគីនរ៉ាស៊ូលវ៉ាលឡាឌីនអាមនូម៉ាហ៊ូជាហាឌូប៊ីអមវ៉ាលីហ៊ឹមវ៉ាអានហ្វូស៊ីហ៊ឹមوأولئك لهم الخيرات وأولئك هم المفلحون កប៉ុន្តែរ៉សូលព្រមទាំងពួកដែលបានជឿរួមជាមួយរ៉សូលបានតស៊ូដោយទ្រព្យធនរបស់ពួកគេនិងខ្លួនប្រាណរបស់ពួកគេហើយពួកគេទាំងនោះសម្រាប់ពួកគេគឺកុសលទាំងឡាយហើយពួកគេទាំងនោះគឺជាពួកដែលជោគជ័យ
أَعَدَّ اللَّهُ لَهُمْ جَنَّاتٍ تَجْرِي مِنْ تَحْتِهَا الْأَنْهَارُ خَالِدِينَ فِيهَا ذَلِكَ الْفَوْزُ الْعَظِيمُ Allah បានរៀបចំបំរុងសម្រាប់ពួកគេនៅឋានសួគ៌ាទាំងឡាយដែលមានទន្លេជាច្រើនបានហូរកាត់ពីក្រោមពួកគេស្ថិតនៅជាអនន្តកាលក្នុងឋានសួគ៌ានោះទាំងនេះគឺជាការជោគជ័យដ៏មហាធំធេងវជាអលមូអាឌ្ឌីរូនមីនលអាអ្រាបលយូអ្ឌនលហុមវកាដាលឡ្ឌីនកាធបុលឡោះវរស៊ូលហសយុស៊ីបលឡ្ឌីនកាហ្វរូមីនហុមអាធាបអលីពួកដោះសារនៃពួកអ្នកស្រុកជនបទបានមកដល់ដើម្បីឲ្យគេបន្ថយទោសឲ្យពួកគេទាំងនោះហើយពួកដែលបានភូតកុហកចំពោះអល់ឡោះនិងរ៉ាសូលរបស់លោកបាននៅតនកម្មមួយដ៏ខ្លោចផ្សាបំផុតគង់តែនឹងត្រូវពួកដែលមិនបានជឿក្នុងចំណោមពួកគេលៃសាអ្លាដូអ្វាវឡាអ្លាមរដាវឡាអ្លាឡ្ឌីនឡាយជីឌូនម៉ាយុនហ្វីកូនហរជឥឡាណសហូលីឡាហ៍វរស៊ូលីម៉ាអ្លាលមុហស៊ីនីនមិនសប៊ីលវឡឡោហ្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 
យពុំមែនត្រូវលើពួកដែលមានជំងឺហើយក៏ពុំមែនត្រូវលើពួកដែលគ្មានអ្វីនឹងបរិច្ចាគក្នុងផ្លូវរបស់អល់ឡោះនោះដែរកាលណាពួកគេបានស្មោះពិតដើម្បីអល់ឡោះនិងរ៉ាសូលរបស់លោកគ្មានផ្លូវណាមួយត្រូវស្ដីបន្ទោសពួកគុណធម៌ទេហើយអល់ឡោះជាអ្នកដែលអភ័យទោសឲ្យជាអ្នកដែលអាណិតអាសូរបំផុតវលាអាលលលាឌីនអ៊ីហ្សាមាអតូកលីតហមីលហុំកុលតឡាអាជីឌូមាអហមីលគុំអាឡៃហ៊តវលឡូتولوا وأعينهم تفيض من الدمع حزنا ألا يجدوا ما ينفقون ហើយទុកទោសក៏ពុំមែនត្រូវទៅលើពួកដែលកាលណាពួកគេបានមកដល់អ្នកដើម្បីសុំឲ្យអ្នកដឹកជញ្ជូនពួកគេអ្នកបាននិយាយថាយើងគ្មានអ្វីនឹងដឹកជញ្ជូនពួកអ្នកទេពួកគេក៏បានបែរក្រោយហើយនេត្រាទាំងឡាយរបស់ពួកគេក៏បង្ហូរទឹកភ្នែកដោយក្តីទុកព្រួយព្រោះពួកគេឥតមានអ្វីនឹងបរិច្ចាគទេអ៊ីននមាសាប៊ីលអាឡាលាឌីនយស្តាឌីនូនកវហុំអហ្វនីយារ៉ដូប៊ីអៃយាគូនូមអាលខវ៉ាលីហ្វវតបអាឡោះអាឡាកូលូប៊ីហ៊ីមហ្វហុំឡាយ៉ាលមូនកាបិតផ្លូវស្ដីបន្ទោសមានតែទៅលើពួកដែលសុំអនុញ្ញាតដល់អ្នកឲ្យរួចពីការបរិច្ចាគក្នុងករណីដែលពួកគេជាអ្នកដែលមានទ្រព្យធនធូរធារពួកគេក៏បានពេញចិត្តនឹងការនៅរួមជាមួយពួកដែលនៅពីក្រោយខ្នងហើយអល់ឡោះបានបិទជិតទៅលើចិត្តរបស់ពួកគេ
រួចមកពួកគេឥតមានដឹងអ្វីសោះឡើយيَعْتَذِرُونَ إِلَيْكُمْ إِذَا رَجَعْتُمْ إِلَيْهِمْ قُلْ لَا تَعْتَذِرُوا لَن نُؤْمِنَ لَكُمْ قَدْ نَبَّأَنَا اللَّهُ مِنْ أَخْبَارِكُمْ وَسَيَرَى اللَّهُ عَمَلَكُمْ وَرَسُولُهُ ثُمَّ تُرَدُّونَ إلى عالم الغيب والشهادة فينبئكم بما كنتم تعملون ពួកគេនឹងឆ្លើយដោះសារទៅកាន់ពួកអ្នកនៅពេលដែលពួកអ្នកបានត្រឡប់ទៅកាន់ពួកគេវិញថាទៅពួកអ្នកកុំឆ្លើយដោះសារយើងនៅតែមិនជឿចំពោះពួកអ្នកទេការពិតអល់ឡោះបាននិទានប្រាប់យើងហើយអំពីដំណឹងទាំងឡាយរបស់ពួកអ្នកអល់ឡោះព្រមទាំងរ៉ាស៊ូលគង់តែនឹងឃើញអំពើរបស់ពួកអ្នកក្រោយមកគេនឹងបញ្ជូនពួកអ្នកទៅកាន់អ្នកដែលដឹងអាចកំបាំងនិងប្រកាសលាត្រដាងលោកនឹងប្រាប់ពួកអ្នកតាមតែអ្វីដែលពួកអ្នកធ្លាប់បានប្រព្រឹត្តسيحلفون بالله لكم إذا انقلبتم إليهم لتعرضوا عنهم فأعرضوا عنهم إنهم رجس ومأواهم جهنم جزاء بما كانوا يكسبون ពួកទាំងនោះនឹងស្បស្បែរនឹងអល់ឡោះជូនពួកអ្នកនៅពេលដែលពួកអ្នកបានវិលត្រឡប់ទៅកាន់ពួកគេដើម្បីឲ្យពួកអ្នកងាកចេញពីពួកគេហេតុនេះចូលពួកអ្នកងាកចេញពីពួកគេពួកគេគឺពិតជាកខ្វក់ហើយទីជម្រករបស់ពួកគេគឺឋាននរកជារង្វាន់តាមតែអ្វីដែលពួកគេធ្លាប់បានប្រព្រឹត្តយ៉ាហ្លីហ្វូណាឡគុំលីតរដូអានហ៊ុំفَإِنْ تَرْضَوْا عَنْهُمْ فَإِنَّ اللَّهَ لَا يَرْضَى عَنِ الْقَوْمِ الْفَاسِقِينَ ពួកគេនឹងស្បស្បែជូនពួកអ្នកដើម្បីឲ្យពួកអ្នកនឹងពេញចិត្តចំពោះពួកគេទោះបីពួកអ្នកពេញចិត្តចំពោះពួកគេយ៉ាងណាក៏ដោយក៏អល់ឡោះពិតជាលោកនឹងមិនពេញចិត្តឡើយចំពោះក្រុមមនុស្សដែលខិលខូចالاعراب اشد كفرا ونفاقا واجدر الا يعلموا حدود ما انزل الله على رسوله والله عليم حكيم ពួកអារ៉ាប់ជនបទជាពួកដែលអជំនឿនិងពុតបទខ្លាំងណាស់ហើយសំរុំបំផុតដែលពួកគេមិនទាន់យល់ដឹងនៅអវាទទាំងឡាយនៃអ្វីដែលអល់ឡោះបានដាក់ចុះទៅលើរ៉ាសូលរបស់លោកអល់ឡោះជាអ្នកដែលមហាដឹងមហាកតិបណ្ឌិតវមីនលអអរ៉ាប៊មៃយត្តខិឌម៉ាយុនហ្វិកមក្រមវវយត្របបសប៊ីគុមឌដវ៉ៃរعليهم دائرة السوء والله سميع عليم
នៅក្នុងចំណោមពួកអារ៉ាប់ជនបទមានជនដែលចាត់ទុកអ្វីដែលខ្លួនចាយជាទានឬក្នុងការប្រយុទ្ធនោះគឺជាបំណុលដ៏ធ្ងន់ធ្ងរទន្ទឹមនឹងនោះជននោះបានទន្ទឹងរង់ចាំអពមង្គលដែលធ្លាក់ដល់ពួកនេះពួកគេត្រូវទទួលអកុសលអពមង្គលហើយអល់ឡោះជាអ្នកដែលឮបំផុតជាអ្នកដែលដឹងបំផុតومن الأعراب من يؤمن بالله واليوم الآخر ويتخذ ما ينفق قربات عند الله وصلوات الرسول ألا إنها قربة لهم سيدخلهم الله في رحمته إِنَّ اللَّهَ غَفُورٌ رَّحِيمٌ ក្នុងចំណោមពួកអារ៉ាប់ជនបទមានជនដែលជឿលើអល់ឡោះនឹងថ្ងៃអវសានហើយជននោះចាត់ទុកអ្វីដែលខ្លួនចាយជាទានក្នុងផ្លូវរបស់អល់ឡោះគឺជាវិធីគៀកចិត្តបំផុតទៅកាន់អល់ឡោះនិងជាកំរៃនៃរាល់ការបួងសួងរបស់រ៉ាសូលជាការពិតណាស់ទានទាំងនោះពិតជាគៀកចិត្តបំផុតសម្រាប់ពួកគេអល់ឡោះនឹងបញ្ចូលពួកគេទៅក្នុងក្តីអាណិតអាសូររបស់លោកអល់ឡោះពិតជាអ្នកដែលអភ័យទោសឲ្យជាអ្នកអាណិតអាសូរបំផុតវស្សាប៊ីកូនអលអវលូនមីនអលមូហាជីរីនវលអនសារីវលឌីនតតបូហ៊ុំប៊ីអ៊ីសានិរ៉ាឌី الله عنهم ورضوا عنه رضي الله عنهم ورضوا عنه واعد لهم جنات واعد لهم جنات تجري تحتها الانهار خالدين فيها ابدا ذلك الفوز العظيم ពួកឈិនមុខដំបងគេបងអស់ក្នុងចំណោមពួកមូហាជីតនិងពួកអានសតនិងពួកអ្នកដែលបានប្រតិបត្តិតាមពួកគេទាំងនោះដោយគុណធម៌អល់ឡោះបានពេញចិត្តចំពោះពួកគេហើយពួកគេក៏បានពេញចិត្តចំពោះលោកដែរហើយលោកបានរៀបចំបំរុងសម្រាប់ពួកគេនៅស្ថានសួគ៌ជាច្រើនដែលមានទន្លេហូរកាត់ពីក្រោមដោយស្ថិតនៅជាអនន្តកាលដ៏យូរលង់ក្នុងនោះទាំងនោះគឺជាជោគជ័យដ៏ធំធេងវមិមមិនហូលគុំមិនអលអរ៉ាប៊មូណាហ្វីកូនវមិនអេហ្លីលមឌីណាតមរដូអលាنفاق لا تعلمهم نحن نعلمهم سنعذبهم مرتين ثم يردون إلى عذاب عظيم ភាគខ្លះនៃជនដែលមាននៅជុំវិញពួកអ្នកក្នុងចំណោមពួកអារ៉ាប់ជនបទនោះមានពួកពុទ្ធបទហើយក្នុងចំណោមអ្នកក្រុងម៉ាឌីណាក៏មានដែរពួកគេទាំងអស់នោះបានចោះចេះលើពុទ្ធបតហើយអ្នកមិនបានដឹងចំពោះពួកគេនោះទេប៉ុន្តែយើងជាអ្នកដឹងចំពោះពួកគេទាំងនោះយើងនឹងធ្វើទណ្ឌកម្មពួកគេ2ដង
ក្រោយមកគេនឹងបញ្ជូនពួកគេទាំងនោះទៅកាន់ទណ្ឌកម្មដ៏ធំសម្បើមវអាខរូនអត្រហ្វូប៊ីឌុនូប៊ីហ៊ីមខលតូអាមលាសាលីហានវអាខរសៃយអានអាសាឡឡោហ៊អានយាទូបអាឡៃហ៊ីមអ៊ីនអាឡឡោហ្វហ្វូរុរហ៊ីមពួកផ្សេងទៀតទទួលស្គាល់បាបកម្មរបស់ពួកគេពួកគេក៏បានលាយច្របូកច្របល់អំពើកុសលនិងអំពើអកុសលផ្សេងទៀតរំពឹងថាអល់ឡោះនឹងអនុគ្រោះទៅលើពួកគេអល់ឡោះពិតជាអភ័យទោសឲ្យអាណិតអាសូរបំផត خذ من أموالهم صدقة تطهرهم وتزكيهم بها وصل عليهم إن صلاتك سكن لهم والله سميع عليم ចូលអ្នកយកធ្វើជាទានពីទ្រព្យធនទាំងឡាយរបស់ពួកគេអ្នកនឹងជម្រះសម្អាតពួកគេហើយអ្នកនឹងបន្សុតពួកគេដោយទៀននោះរួចចូលអ្នកសុំបួងសួងឲ្យពួកគេការសុំបួងសួងរបស់អ្នកគឺពិតជាសមត្ថភាពមួយសម្រាប់ពួកគេហើយអល់ឡោះជាអ្នកឮជាអ្នកដឹងបំផុតអលមយ៉ាឡាមូអានណាឡឡោហ៍ហួវយ៉ាកបាលុតទៅបតាអានអ៊ីបាឌីហ៊វយ៉ាខូឌុសសដកាតវ៉ានណាឡឡោហ៍ហួវតទៅវ៉ាបុររ៉ាហ៊ីមតើពួកគេមិនទាន់ដឹងទេឬថាអល់ឡោះលោកពិតជានឹងទទួលយកវិបដិសារីអំពីអ្នកគោរពលោកហើយលោកនឹងទទួលយកបណ្ដាទានទាំងឡាយលោកពិតជាអ្នកទទួលយកវិបដិសារីនិងអនិតអាសូរបំផុតវកូលអ៊មលូហ្វាសយរ៉ឡឡោហ៍អាមលគុំវរ៉ស៊ូលហ៊វលមូមីនوستردون إلى عالم الغيب والشهادة فينبئكم بما كنتم تعملون ថាទៅចូលពួកអ្នកប្រព្រឹត្តចុះពីព្រោះអល់ឡោះនឹងមើលឃើញអំពើរបស់ពួកអ្នកដូចនេះដែររសោរបស់លោកព្រមទាំងពួកដែលជំនឿហើយគេនឹងបញ្ជូនពួកអ្នកទៅកាន់អ្នកដែលដឹងអាថ៌កំបាំងនឹងប្រកាសលាត្រដាងរួចមកលោកនឹងប្រាប់ពួកអ្នកវិញតាមតែអ្វីដែលពួកអ្នកធ្លាប់បានប្រព្រឹត្តវអាខរូនមុរជូនលិអមរិលឡាហ៊ីអ៊ីម៉ាយូអាឌីបហ៊ុមវអ៊ីម៉ាយាទូបអាឡៃហ៊ីមវអល់ឡោហ៍អាលីមហគីមហើយពួកផ្សេងទៀតត្រូវទុកឲ្យរងចាំចំពោះក្តីសម្រេចពីអល់ឡោះជួនកាលលោកនឹងធ្វើទណ្ឌកម្មពួកគេហើយជួនកាលលោកនឹងត្រាប្រណីទៅលើពួកគេអល់ឡោះជាអ្នកដឹងជាអ្នកគតិបណ្ឌិតបំផុតវលលាឌីនតតខូមស្ជីដានឌីរ៉ារវគហ្វរវតហ្វរីកបៃណលមូមីនីន
وتفريقا بين المؤمنين وإرصادا لمن حارب الله ورسوله من قبل وليحلفن إن أردنا إلا الحسنى والله يشهد إنهم لكاذبون ពួកដែលបានស្ថាបនាវិហារមួយសម្រាប់ជាឧបសគ្គជាការប្រឆាំងជាការបំបែកបំបាក់រវាងផ្ទៃក្នុងពួកដែលជំនឿនិងជាការរៀបចំបំរុងសម្រាប់ជនដែលពីមុនមកបានធ្វើសង្គ្រាមនឹងអល់ឡោះព្រមទាំងរសូលរបស់លោកហើយពួកគេប្រកាសជានឹងស្បោះស្បែកថាពួកយើងមិនមានបំណងអ្វីក្រៅពីគុណធម៌ឡើយហើយអល់ឡោះលោកធ្វើជាសាក្សីពួកគេពិតជាពួកភូតកុហក لا تقم فيه أبدا لمسجد أسس على التقوى من أول يوم أحق أن تقوم فيه فيه رجال يحبون أن يتطهروا والله يحب المطهرين ចូលអ្នកកំពុញឈោសូឡាតក្នុងវិហារនោះជារៀងរហូតតាមពិតវិហារមួយដែលគេបានចាក់គ្រឹះនៅលើការគោរពកោតខ្លាចតាំងពីថ្ងៃដំបូងមកនោះប្រសើរជាងអ្នកដែលបញ្ឈោសូឡាតក្នុងនោះក្នុងវិហារនោះមានបុរសជាច្រើនចូលចិត្តជម្រះសម្អាតកាយហើយអល់ឡោះស្រឡាញ់ពួកដែលជម្រះសម្អាតកាយأفمن أسس بنيانه على تقوى من الله ورضوان خير أم من أسس بنيانه على شفا جرف هار فانهار به في نار جهنم والله لا يهدي القوم الظالمين តើជនដែលបានចាក់គ្រឹះស្ថាបនាវិហារនៅលើការគោរពកោតខ្លាចពីអល់ឡោះនិងដោយការយល់ព្រមពីអល់ឡោះនោះគឺល្អប្រសើរជាងឬមួយជនដែលបានចាក់គ្រឹះស្ថាបនាវិហារនៅលើមាត់ច្រាំងស្រុតមួយរួចមកច្រាំងនោះក៏បានស្រុតដួលទាំងជននោះទៅក្នុងនរកយមលោកឬហើយអល់ឡោះមិនមានកទេសឡើយចំពោះក្រុមនោះដែលបំពានلا يزال بنيانهم الذي بنوا ريبة في قلوبهم إلا أن تقطع قلوبهم والله عليم حكيم សំណងរបស់ពួកគេដែលពួកគេបានស្ថាបនានោះតែងតែជាប្រភពជំងឺស្ទាក់ស្ទើរក្នុងទឹកចិត្តរបស់ពួកគេតលតែទឹកចិត្តរបស់ពួកគេបានចញ្ចែងខ្ទេចហើយអល់ឡោះជាអ្នកដឹងជាអ្នកគតិបណ្ឌិតបំផុតអ៊ីនអល់ឡោះស្ទរមីនលមូមីនីនអានហ្វុសហុំវអមវ៉ាលហុំបិអិនលហុំលជនណាيقاتلون في سبيل الله فيقتلون ويقتلون وعدا عليه حقا في التوراة والإنجيل
الإنجيل والقرآن ومن أوفى بعهده من الله فاستبشروا ببيعكم الذي بايعتم به وذلك هو الفوز العظيم كابت الله بان تنج بي نأ مين جم نير نو خلون بان بوك كي فطول نن تراب تن بوك كي لو ستان سو ដែលពិតជាត្រូវបានទៅពួកគេពួកគេកំពុងប្រយុទ្ធក្នុងផ្លូវរបស់អល់ឡោះពេលនោះពួកគេធ្វើពិឃាតនិងត្រូវបានគេពិឃាតគឺជាការសន្យាមួយលើលោកប្រកបដោយភាពពិតប្រាកដក្នុងតៅរ៉តអ៊ីនជីលនិងកូរ៉ានតើជនណាម្នាក់ដែលបានបំពេញការសន្យារបស់លោកជាងអល់ឡោះទៅទៀតដូចនេះចូលពួកអ្នករីករាយចុះនឹងការលក់ដូររបស់ពួកអ្នកដែលពួកអ្នកបានលក់ដូរនោះហើយទាំងនោះវាគឺជាការជោគជ័យមួយដ៏ធំសម្បើមអត្តាអ៊ីប៊ូនអលអាប៊ីឌូនអលហាមីឌូនអសសាអ៊ីហ៊ូនអររ៉ាគីអ៊ូនអសសាជីឌូនអលអាមីរ៊ូនប៊ីលម៉ាអ៊្រូហ្វវ៉ានណាហ៊ូនអានិលមុនكري والحافظون لحدود الله وبشر المؤمنين ពួកតទួលកំហុសពួកប្រនិបត្តិពួកសរសើរស្ងប់ស្ងែងពួកត្រាច់ចរសាសនាឬពួកសោមពួកដែលរុគុពួកដែលសុយោតពួកដែលបង្គាប់ឲ្យសាងអំពើល្អពួកដែលហាមឃាត់ពីអំពើអាក្រក់ហើយនឹងពួកដែលរក្សាបញ្ញត្តិបញ្ញត្តិរបស់អល់ឡោះចូលពួកអ្នកជូនក្តីរីករាយទៅចំពោះពួកដែលមានជំនឿមាកានលិននប៊ីវលឡាឌីនអាមនអៃយស្ស្តហ្វហ្វរូលលមូស្រីគីនវលូកានូولو كانوا أولي قربى من بعد ما تبين لهم أنهم أصحاب الجحيم نبي بروم تيانغ بوء دائم من جمعه كمين ست نن سوم أبحي تو آوي دال بوء دائم بان تفر شريك تي تو بي بوء كي تيانغ نو جين يد مت جد سنت قد آوي បន្ទាប់ពីបានលេចជាច្បាស់ចំពោះពួកគេថាពួកគេពិតជាពួកនរៈឆាបឆេះវ៉ាមាកានស្តិហ្វារអ៊ីប្រាហ៊ីមលិអប៊ីហ៊ីអ៊ីឡាអាន់មូអ៊ីដាទវ៉ាដាហាអ៊ីយ៉ាហ្វលម ما تبين له أنه عدو لله تبرأ منه إن إبراهيم لأواه حليم ការសុំអភ័យទោសរបស់អ៊ីប្រាហ៊ីមឲ្យទៅបិតារបស់គាត់ក៏ឥតមានដែរប្រសិនបើគ្មានមូលហេតុមកពីការសន្យាមួយដែលគាត់បានសន្យារួចទៅកាន់បិតារបស់គាត់ក្រោយមកនៅខណៈដែលបានលើកជាច្បាស់ចំពោះគាត់ថាបិតារបស់គាត់ពិតជាសត្រូវចំពោះអល់ឡោះគាត់ក៏បានបដិសេធពីការសន្យានោះវិញអ៊ីប្រាហ៊ីម
ពិតជាពោពេញទៅដោយការទន់ភ្លន់និងអត់ឱនបំផុតវមាកានអល់ឡោះលីយុឌិលកោមានបាដអ៊ីហ្ហាដាហ៊ុមហតតាយុបៃនលហ៊ុមម៉ាយតតកូនអ៊ីនអល់ឡោះប៊ីគុលឈៃអ៊ីនអលីមហើយអល់ឡោះលោកនឹងមិនបំភាន់វងវែងក្រុមមនុស្សណាមួយទេបន្ទាប់ពីឱកាសដែលលោកបានធ្វើមគ្គុទ្ទេសពួកគេហើយនោះតើតើលោកបកស្រាយយ៉ាងច្បាស់ទៅកាន់ពួកគេនៅអ្វីដែលពួកគេត្រូវកោតខ្លាចអល់ឡោះពិតជាអ្នកដែលដឹងបំផុតនៅគ្រប់វត្ថុទាំងអស់អ៊ីនអល់ឡោះលហ៊ូមុលគុសសមាវាតវលអរឌយុហ៊ីវយុមីតវមាលគុមមិនដូនិលឡាហ៊មិវលីវឡាណស៊ីរជាការពិតណាស់អល់ឡោះកម្មសិទ្ធិរបស់លោកគឺការគ្រប់គ្រងមេឃនិងដីលោកនឹងប្រោះជីវិតហើយលោកនឹងយកជីវិតទៅវិញពួកអ្នកគ្មានអ្នកគាំពៀណាមួយហើយក៏គ្មានអ្នកជួយណាមួយក្រៅអំពីអល់ឡោះលកតតាបអល់ឡោះអាឡាណាប៊ីវលមូហាជីរីនវលអនសារីលឡាឌីនតបអ៊ូហ៊ហ្វីសាអាតិលអ៊ុស្រាالذين اتبعوه في ساعة العسرة من بعد ما كاد يزيغ قلوب فريق منهم ثم تاب عليهم إنه بهم رؤوف رحيم براكبنا អល់ឡោះបានត្រាប្រណីទៅលើណាប៊ីនិងពួកភៀសខ្លួននិងពួកជួយឧបត្ថម្ភដែលពួកគេទាំងនោះបានប្រតិបត្តិតាមណាប៊ីនៅក្នុងកាលៈទេសៈមួយដ៏លំបាកបន្ទាប់ពីទឹកចិត្តរបស់ក្រុមមួយក្នុងចំណោមពួកគេទាំងនោះហៀបតែនឹងងាករេក្រោយមកលោកបានត្រាប្រណីទៅលើពួកគេពីព្រោះលោកពិតជាអ្នកដែលករុណាអាណិតអាសូរបំផុតចំពោះពួកគេوعلى الثلاثة الذين خلفوا حتى إذا ضاقت عليهم الأرض بما رحبت وضاقت عليهم أنفسهم وظنوا أن لا ملجأ من الله إلا إليه ثمتاب عليهم ليتوبوا إن الله هو التواب الرحيم ហើយលោកបានត្រាប្រណីទៅលើអ្នកទាំង3ដែលបានគេចពីសមរភូមិរហូតដល់ដីដែលធ្លាប់តែទូលំទូលាយនោះក៏ត្រូវប្រែក្លាយទៅជាចង្អៀតសម្រាប់ពួកគេទៅវិញហើយខ្លួនប្រានពួកគេក៏ត្រូវអួលណែនព្រមទាំងពួកគេបានគិតថាគ្មានទីជ្រកគេចពីអល់ឡោះទេមានតែវិលទៅកាន់អល់ឡោះក្រោយមកលោកបានត្រាប្រណីទៅលើពួកគេដើម្បីឲ្យពួកគេកើតវិបដិសារីអល់ឡោះលោកពិតជាអ្នកដែលទទួលវិបដិសារីបំផុតអាណិតអាសូរក្រៃលែង
يا أيها الذين آمنوا اتقوا الله وكونوا مع الصادقين أو ពួកដែលមានជំនឿចូលពួកអ្នកគោរពកោតខ្លាចអល់ឡោះហើយចូលពួកអ្នកស្ថិតនៅរួមជាមួយពួកទៀងត្រង់ما كان لأهل المدينة ومن حولهم من الأعراب أن يتخلفوا عن رسول الله ولا يرغبوا بأنفسهم عن نفسه ذلك بأنهم لا يصيبهم ظمأ ولا نصب ولا مخمصة في سبيل الله ولا يطؤون موطئا يغيظ الكفار ولا ينالون من عدو نيلا إلا كتب لهم به عمل صالح إن الله لا يضيع أجر المحسنين ពួកអ្នកក្រុងម៉ាឌីណានិងពួកអារ៉ាប់ជនបទដែលនៅជុំវិញពួកក្រុងម៉ាឌីណាគ្មានសិទ្ធិនឹងគេចនៅពីក្រោយរសូររបស់អល់ឡោះបានទេហើយពួកគេក៏មិនស្រឡាញ់ខ្លួនពួកគេផ្ទាល់ជាងរូបរសូលផងដែរទាំងនេះបណ្ដាលមកពីពួកគេទាំងនោះនៅរាល់ដងដែលមានការស្រេកឃ្លានមានការហត់នឿយនិងមានការអត់ឃ្លានប៉ះពាល់ដល់ពួកគេក្នុងផ្លូវរបស់អល់ឡោះនិងរាល់ដងដែលពួកគេជន់នៅទីណាមួយនិងបត់កំហឹងដល់ពួកដែលអជំនឿនិងរាល់ដងដែលពួកគេរងគ្រោះពីសត្រូវនៅគ្រោះថ្នាក់ណាមួយសពតែត្រូវបានគេចាស់ទុកសម្រាប់ពួកគេនៅអំពើកុសលមួយដោយសារតែករណីទាំងនោះអល់ឡោះពិតជានឹងមិនបំបាត់ឡើយចំពោះរង្វាន់របស់ពួកដែលគុណធម៌ولا ينفقون نفقة صغيرة ولا كبيرة ولا يقطعون واديا إلا كتب لهم ليجزيهم الله أحسن ما كانوا يعملون ពួកគេនឹងចាយនៅចំណាយណាមួយទោះតូចក្តីធំក្តីហើយពួកគេនឹងឆ្លងកាត់នៅជ្រលងភ្នំណាមួយសុទ្ធតែត្រូវបានគេចាស់ទុកសម្រាប់ពួកគេដើម្បីអល់ឡោះនឹងជូនរង្វាន់ទៅឲ្យពួកគេល្អប្រសើរបំផុតនៅអ្វីដែលពួកគេធ្លាប់បានប្រព្រឹត្តនោះ وما كان المؤمنون لينفروا كافة فلولا نفر من كل فرقة منهم طائفة ليتفقهوا في الدين ولينذروا قومهم إذا رجعوا إليهم لعلهم يحذرون ពួកដែលមានជំនឿពុំចាំបាច់ចេញទៅប្រយុទ្ធទាំងអស់គ្នានោះទេចុះហេតុអ្វីពីគ្រប់កុលសម្ព័ន្ធនៃពួកគេមិនមានមួយក្រុមចេញទៅ
ដើម្បីពួកគេនឹងសិក្សាស្វែងយល់ក្នុងសាសនានិងដើម្បីពួកគេដាស់តឿនក្រុមពួកគេនៅពេលដែលក្រុមគេនោះបានត្រឡប់ទៅកាន់ពួកគេវិញដើម្បីកុំឲ្យពួកនោះកោតស្ញប់ស្ញែងيا ايها الذين امنوا قاتلوا الذين يلونكم من الكفار وليجدوا فيكم غلظه واعلموا ان الله مع المتقين او ពួកដែលមានជំនឿចូលឲ្យពួកអ្នកប្រយុទ្ធនិងពួកអជំនឿដែលកំពុងមាននៅចិត្តពួកអ្នកហើយចូលឲ្យពួកគេមានភាពក្រោតក្រៀតចោះនៅក្នុងពួកអ្នកហើយពួកអ្នកចូលជ្រាបថាអល់ឡោះពិតជារួមជាមួយពួកដែលគោរពកោតខ្លាចវ៉ៃដាម៉ាអ៊ុនស៊ីលាតស៊ូរ៉ាហ្វមិនហ៊ុមមៃយ៉ាកូលអៃយុគុំហ្សាដាតហ៊ូហាឌីហ៊ីអ៊ីម៉ានាفأما الذين آمنوا فزادتهم إيمانا وهم يستبشرون ហើយកាលណាគេបានដាក់ចោះនៅអត្ថបទមួយពេលនោះក្នុងចំណោមពួកគេមានអ្នកនិយាយថាតើអត្ថបទនេះបានកើនជំនឿដល់ជនណាខ្លះក្នុងចំណោមពួកអ្នកខណៈនោះពួកដែលបានជឿពីអត្ថបទនោះបានធ្វើឲ្យកើនជំនឿដល់ពួកគេហើយពួកគេកំពុងសប្បាយរីករាយវ៉អម្មាលាឌីនហ្វីកូលូប៊ីហ៊ឹមមរឌុហ្វាซาดតហ៊ុមរីជសានអ៊ីឡារីជសិហ៊ឹមវ៉មាតូវ៉ហ៊ុមកាហ្វីរូនរីឯពួកដែលក្នុងចិត្តរបស់ពួកគេមានជំងឺវិញពេលនោះអត្ថបទនោះបានធ្វើឲ្យប្រឡាក់ថែមលើភាពស្មោះគ្រោករបស់ពួកគេហើយពួកគេបានចូលមរណកាលទាំងពួកគេជាពួកដែលអជំនឿអវឡាយរោនអនណហ៊ុំយុហ្វតនូនហ្វីគុលលីអាមិមមរឡាតនអូមរឡាតៃនធុមមាឡាយតូប៊ូនثُمَّ لَا يَتُوبُونَ وَلَا هُمْ يَذَّكَّرُونَ តើពួកគេមិនឃើញទេឬថាពួកគេពិតជាកំពុងត្រូវគេសាកល្បងក្នុងមួយឆ្នាំមួយឆ្នាំមានមួយដងឬពីរដងបន្ទាប់មកពួកគេនៅតែមិនមានវិបដិសារីហើយពួកគេក៏នៅតែមិននឹកឃើញទៀតوإذا ما أنزلت سورة نظر بعضهم إلى بعض هل يراكم من أحد ثم انصرفوا صرف الله قلوبهم بأنهم قوم لا يفقهون ហើយកាលណាគេបានដាក់ចុះនៅអត្ថបទមួយភាគខ្លះនៃពួកគេបានសង្កេតមើលទៅភាគខ្លះតើមានអ្នកណាម្នាក់មើលឃើញពួកអ្នកទេរួចមកពួកគេបានបែរងាកចេញទៅអល់ឡោះក៏បានបំបែកចិត្តរបស់ពួកគេដែរដោយសារមកពីពួកគេទាំងនោះពិតជាក្រុមមនុស្សដែលឥតយល់ដឹង
لقد جاءكم رسول من أنفسكم عزيز عليه ما عنتم حريص عليكم بالمؤمنين رؤوف رحيم ជាការពិតណាស់រសូលម្នាក់មកពីខ្លួនពួកអ្នកបានទៅដល់ពួកអ្នកហើយគាត់ត្រូវរងការលំបាកចិត្តនៅអ្វីដែលពួកអ្នកបានរងការសោកសង្រេងជាអ្នកដែលចង់បំផុតឲ្យពួកអ្នកបានល្អចំពោះពួកអ្នកមានជំនឿគាត់ជាអ្នកដែលអាណិតអាសូរបំផុតفَإِن تَوَلَّوْا فَقُلْ حَسْبِيَ اللَّهُ لَا إِلَٰهَ إِلَّا هُوَ عَلَيْهِ تَوَكَّلْتُ وَهُوَ رَبُّ الْعَرْشِ الْعَظِيمِ ប្រសិនបើពួកគេបានងាកចេញពេលនោះចូលថាទៅការគ្រប់គ្រងរបស់យើងគឺអល់ឡោះគ្មានម្ចាស់ណាមួយក្រៅពីលោកទេទៅលើលោកយើងបានប្រគល់ក្តីទុកចិត្តទាំងស្រុងហើយលោកគឺជាម្ចាស់របស់អរ៉ាស់ដ៏ស្កឹមស្កៃ